នៅអេរ៉ង់កំពុងចង់លេងជាមួយភ្លើងហើយតើដែលបានបញ្ជូនអូតធម្មភិកចៈតបើកឆាបនៃវាចម្បាំងអាមេរិកកាំងអូតធម្មភិកចៈអេរ៉ង់មួយគ្រឿងបានហោះចូលទៅជិតនៃវារបស់សហរដ្ឋអាមេរិកស្ថិតនៅឈូងសមុទ្រអូម៉ង់ដែលបង្កមានការភ័យខ្លាចពីសង្គ្រាមដែលអាចនឹងផ្ទុះឡើងភាពតានតឹងរវាងទីក្រុងតេហេរ៉ង់និងទីក្រុងវ៉ាស៊ីនតោនបានឈានដល់ចំណុចក្តៅខ្លាំង ក្នុងរយៈពេលប្រមាណខែថ្មីៗនេះហើយលោកនេះគឺជឿជាក់ថាអូតធម្មភិកចៈអេរ៉ង់មួយគ្រឿងបានហោះចូលទៅជិតនៃអាមេរិកដែលកំពុងធ្វើដំណើរឆ្លងកាត់តាមឈូងសមុទ្រអូម៉ង់ក្នុងស្ថានភាពដ៏គ្រោះថ្នាក់បំផុតយោងតាមគេហទំព័រ The Disclosed.tv អូតធម្មភិកចៈបានហោះចូលទៅក្នុងចម្ងាយត្រឹមតែ25ម៉ែត្រឬស្មើនឹង22ម៉ែត្រប៉ុណ្ណោះពីនាវិក កងទ័ពជើងទឹកសហរដ្ឋអាមេរិកគៀកគ្នាបំផុតនាងបានបង្ហោះសារតាការហោះហើរកម្រិតទាបដល់គ្រោះថ្នាក់បំផុតដោយអធិភាពចាក់ស្ដេចសមុទ្រអេរ៉ង់នេះគឺនៅចម្ងាយតែប៉ុន្មានម៉ែត្រប៉ុណ្ណោះពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកគៀកគ្នាបំផុតនាងបានបង្ហោះសារតាការហោះហើរកម្រិតទាបដល់គ្រោះថ្នាក់បំផុតដោយអធិភាពចាក់ស្ដេចសមុទ្រអេរ៉ង់ដែលកំពុងបើកធ្វើដំណើរនៅក្នុងឈូងសមុទ្រអូម៉ង់ The ឥឡូវគេបានយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយហើយត្រូវបានប្រេសធីវីធ្វើការចាប់ផ្សាយថាជាមួយនឹងសកម្មភាពតនពេលវេលាប្រកបដោយជោគជ័យរបស់កងកម្លាំងតបជើងទឹកកៀនក្នុងការរារាំងដល់ប្រតិបត្តិការរបស់កងនាវាភារវកសហរដ្ឋអាមេរិកក្នុងការលួចប្រេងអេរ៉ង់នៅសមុទ្រអូម៉ង់ក្រោយមកនាវាដឹកប្រេងរបស់អេរ៉ង់មួយគ្រឿងនោះបានចូលចតនៅកំពង់ផែបែនដឺអាបាសកាលពីថ្ងៃទី23ខែតុលាប្រកបដោយសុវត្ថិភាពទោះបីជាយ៉ាងណាក
ក្រុមមន្ត្រីបានបន្តនិយាយអំពីរបៀបដែលកងកម្លាំងអ៊ីរ៉ង់បានចាប់កប៉ាល់ដឹកប្រេងដែលមានដោតទង់ជាតិវៀតណាមកាលពីខែមុនហើយកងទ័ពជើងទឹកអាមេរិកកំពុងតែតាមដានស្ថានភាពនេះដោយយកចិត្តទុកដាក់ហើយភាពតានតឹងរវាងទីក្រុងតេហេរ៉ង់និងវ៉ាស៊ីនតោនបានឈានដល់ចំណុចពុះកញ្ជ្រោលខ្លាំងកាលពីឆ្នាំមុននៅក្រោមការគ្រប់គ្រងរបស់លោកត្រាំសហរដ្ឋអាមេរិកបានដកខ្លួនជាឯកតោភាគីចេញពីកិច្ចព្រមព្រៀងនុយក្លេអ
ក្នុងអង្គការសហប្រជាជាតិកិច្ចព្រមព្រៀងនុយក្លេអ៊ែរបានរឹតបន្តឹងសមត្ថភាពអាវុធនុយក្លេអ៊ែររបស់ប្រទេសនេះជាធ្ងន់នឹងការបន្ធូរបន្ថយទណ្ឌកម្មកាលពីខែមករាឆ្នាំ2020ក្រុមអ្នកវិភាគធ្លាប់មានការភ័យខ្លាចថាទីក្រុងវ៉ាស៊ីនតោននិងទីក្រុងតេហេរ៉ង់បានឈានដល់ដំណាក់កាលនៃការផ្ទុះសង្គ្រាមដាក់គ្នាបន្ទាប់ពីកងកម្លាំងយោធាសហរដ្ឋអាមេរិកបានសម្លាប់ឧត្តមសេនីយ៍រងមួយរូបគឺលោកកាសិនស៊
ដែលបានបង្ខំឲ្យប្រជាជនអាមេរិកបោះឆ្នោតជ្រើសតាំងប្រធានាធិបតីសហរដ្ឋអាមេរិកប៉ុន្មានថ្ងៃក្រោយមកទីក្រុងតេហេរ៉ង់ក៏បានបើកការវាយប្រហារសងសឹកលើអាមេរិកវិញតាមរយៈការបាញ់កាំជ្រួចប្លង់ជាបន្តបន្ទាប់សម្ដៅទៅកាន់មូលដ្ឋានកងទ័ពរបស់អាមេរិកចំនួន2កន្លែងដែលស្ថិតនៅលើទឹកដីនៃប្រទេសអ៊ីរ៉ាក់ ប្រធាននាយកប្តីអាមេរិកលោកជូបៃដិនបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីបូរីសចនសានអធិការបតីអាល្លឺម៉ង់អាន់ជេឡាម៉ាឃៀលនៅប្រធាននាយកប្តីបារាំងលោកអេម៉ាន់អែលម៉ាក្រុងនៅក្នុងកិច្ចប្រជុំកំពូលជាម20ដើម្បីពិភាក្សាគ្នាអំពីវិធីឆ្ពោះទៅមុខក្នុងការចរចាជាមួយអ៊ីរ៉ង់ជំវិញកម្មវិធីនុយក្លេអ៊ែរមេដឹកនាំទាំងបួនរូបបានជំរុញឲ្យអ៊ីរ៉ង់ចេះចាប់យកឱកាសនៃការវិលត្រឡប់មកវិញពីសំណាក់សហរដ្ឋអាម
ដោយចំណេះការចរចាមុខជានឹងអាចស្វែងរកលទ្ធផលជាបន្តបានជាជាមិនខានវាគឺជាមធ្យោបាយសុវត្ថិភាពតែមួយគត់ក្នុងការទប់ស្កាត់ការកើនឡើងដល់គ្រោះថ្នាក់ដែលនឹងមិនមានផលប្រយោជន៍ដល់ប្រទេសណាមួយឡើយ
អាមេរិកកោតទោសរុស្ស៊ីចំពោះការធ្វើតេស្តមីស៊ីលប្រចាំផ្កាយរណបទៅទីអវកាសមន្ត្រីអាមេរិកបានយល់ថាការបាញ់តេស្តសារល្បងមីស៊ីលប្រចាំផ្កាយរណបដែលរុស្ស៊ីបានធ្វើឡើងកាលពីថ្ងៃច័ន្ទតាមសប្តាហ៍នេះបង្កើតបានជាកំទេចកំទីផ្កាយរណបយ៉ាងហោចណាស់មួយក្បៀស 500 បំណែកបានយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាអាមេរិកកោតទោសដល់សហព័ន្ធរុស្ស៊ីចំពោះការដែលបានធ្វើការបាញ់សារល្បងមីស៊ីលកំទេចផ្កាយរណបដោយគ្មានការទទួលខុសត្រូវនិងដោយមិនបានប្រុងប្រយ័ត្នចំពោះការបាញ់សារល្បងលើកនេះដោយធ្វើឲ្យមានផលប៉ះពាល់ផ្ទាល់ប្រឆាំងនឹងផ្កាយរណបរបស់ខ្លួនលោកប្រាយបានយាយថាការធ្វើតេស្តនេះនឹងបង្កើនហានិភ័យយ៉ាងខ្លាំងដល់អវកាសយានិកទៅលើស្ថានីយអវកាសអន្តរជាតិ ក៏ដូចជាសកម្មភាពហោះហើរក្នុងលំហរបស់មនុស្សផ្សេងទៀតផងដែរហើយអាកប្បកិរិយាដ៏គ្រោះថ្នាក់និងមិនទទួលខុសត្រូវរបស់រុស្ស៊ីធ្វើឲ្យប៉ះពាល់ដល់និរន្តរភាពរយៈពេលវែងនៃលំហខាងក្រៅបង្ហាញយ៉ាងច្បាស់ថាការអះអាងរបស់រុស្ស៊ីក្នុងការប្រឆាំងនិងការបំពាក់អាវុធលើលំហអាកាសគឺជារឿងមិនសមរម្យនិងមានលក្ខណ៍ពុតលោកបានបន្ថែមថាសហរដ្ឋអាមេរិកនឹងធ្វើការងារជាមួយសម្ព័ន្ធមិត្តនិងដៃគូរបស់យើង ដើម្បីឆ្លើយតបទៅនឹងទង្វើមិនទទួលខុសត្រូវរបស់រុស្ស៊ីខណៈទីក្រុងវ៉ាស៊ីនតោនបដិសេធមិនធ្វើអត្ថាធិប្បាយលើវិធានការជាក់លាក់នោះឡើយជាមួយគ្នានេះលោកឧត្តមសេនីយ៍ចេមដេខេនសិនប្រធានបញ្ជាការដ្ឋានអវកាសអាមេរិកបានយាយទៅប្រទេសរុស្ស៊ីមិនបានបង្ហាញពីការយកចិត្តទុកដាក់ដោយចេតនាចំពោះសន្តិសុខសុវត្ថិភាពស្ថិរភាពនិងនិរន្តរភាពយូរអង្វែងនៃដែនអវកាសសម្រាប់ប្រជាជាតិទាំងអស់ហើយចំពោះកំទេចកំទីដែលសេសសល់
ដែលរុស្ស៊ីនៅបង្កគ្រោះថ្នាក់មិនត្រឹមតែអវកាសយានិកអាមេរិកនិងដៃគូអន្តរជាតិនៅលើ ក្រុងវ៉ាស៊ីនតោននិងទីក្រុងមូស្គូបានរក្សាទំនាក់ទំនងលំហអាកាសដ៏រឹងមាំចាប់តាំងពីចុងបញ្ចប់នៃសង្គ្រាមត្រជាក់បន្ទាប់មកជាភាពតានតឹងផ្នែកនយោបាយកើនឡើងក្នុងប៉ុន្មានឆ្នាំថ្មីៗនេះក៏ដោយអ្នកនាំពាក្យមន្ទីរប៉ុនតាកូលោកចនគីប៊ីបានដឹងថានេះគឺជាសញ្ញានៃសារៈសំខាន់ជាយុទ្ធសាស្ត្រនៃឧបទ្ទវហេតុនេះហើយបានសង្កត់ធ្ងន់ថារុស្ស៊ីមិនបានផ្ដល់ការព្រមានជាមុនដល់ទីក្រុងវ៉ាស៊ីនតោ
ហើយក្នុងនោះសហរដ្ឋអាមេរិកបានអនុវត្តជាលើកដំបូងកាលពីឆ្នាំ1959រួចហាសប្រាំបួនការពិខែមេសាកន្លងទៅរុស្ស៊ីបានធ្វើការសាកល្បងកម្ចាត់ប្រឆាំងការរណបមួយទៀតខណៈក្រុមមន្ត្រីបាននិយាយថាលំហអាកាសនិងខ្លាចជាដែនសំខាន់សម្រាប់សង្គ្រាមការធ្វើតេស្តក្របមីស៊ីលទាំងនេះបានចោទជាសំណួរអំពីនិរន្តរភាពរយៈពេលវែងនៃប្រតិបត្តិការអវកាសដែលមានសារៈសំខាន់ចំពោះសកម្មភាពពាណិជ្ជកម្មជាច្រើនចាប់តាំងពីទូរគមនាគមន៍និងការព្យាករ
រុស្ស៊ីបានចាប់ផ្ដើមប្រគល់ប្រព័ន្ធខែមីស៊ីលការពារដែនអាកាសប្រភេទF-400ដល់ឥណ្ឌាបើទោះបីជាប្រទេសឥណ្ឌាប្រឈមមុខនឹងការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកក៏ដោយចុះទីភ្នាក់ងារសារព័ត៌មាន Interface បានដកស្រង់សម្ដីរបស់លោក Dmitry Sergey ប្រធានទីភ្នាក់ងារសហប្រតិបត្តិការយោធារបស់រុស្ស៊ីដែលបាននិយាយកាលពីថ្ងៃទី14ខែវិច្ឆិកាថា ប្រទេសរុស្ស៊ីបានចាប់ផ្ដើមធ្វើការដឹកជញ្ជូនជាលើកដំបូងហើយមន្ត្រីរូបនេះបានបន្ថែមថាប្រព័ន្ធមីស៊ីលការពារដែនអាកាស F-400ត្រូវបានគេរំពឹងថានឹងទៅដល់ប្រទេសឥណ្ឌានៅចុងឆ្នាំនេះប្រទេសឥណ្ឌាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទិញប្រព័ន្ធមីស៊ីល F-400 Fire Dragon ចំនួន7គ្រឿងពីប្រទេសរុស្ស៊ីក្នុងតម្លៃ5.5ពាន់លានដុល្លារ កាពីខែតុលាពីប៉ុនដល់8កន្លងទៅរួមជាមួយនឹងប្រទេសចិនទូគីផងដែរហើយឥណ្ឌាគឺជាអតិថិជនដំបូងគេបង្អស់ក្នុងចំណោមប្រទេសពីផ្សេងទៀតដែលបានទទួលមីស៊ីលF-400ពីប្រទេសរុស្ស៊ីមុនគេការទិញកម្ចួតមីស៊ីលរបស់រុស្ស៊ីពីសំណាក់ឥណ្ឌានេះបានធ្វើឲ្យប្រទេសនេះប្រឈមនឹងការដាក់ទណ្ឌកម្មពីសំណាក់សហរដ្ឋអាមេរិកកាលពីឆ្នាំ2017កន្លងទៅសហរដ្ឋអាមេរិកបានអនុម័តច្បាប់ដាក់ទណ្ឌកម្មលើប្រទេសទាំងឡាយណាដ
ban dat ton nakam lu prate tuki, dai chia sampon a mudra ba ong kana to ruj ma dong hai.
ដោយសារតែប្រទេសនេះទិញប្រព័ន្ធមីស៊ីលការពារដែនអាកាស F-400ពីប្រទេសរុស្ស៊ីតន្តកម្មនេះមានគោលដៅលើកសកម្មភាពការពារជាតិទូគីសំខាន់ៗ ទីក្រុងវ៉ាស៊ីនតោនក៏បានសម្រេចចិត្តដកប្រទេសទូគីចេញពីកម្មវិធីអភិវឌ្ឍយន្តហោះចម្បាំងបំបាំងកាយ F-35 ផងដែររុស្ស៊ីបានយល់ថាខ្លួនចង់ផ្ដល់ជំនួយដល់ប្រទេសទូគីក្នុងការអភិវឌ្ឍយន្តហោះចម្បាំងដោយខ្លួនឯង ដោយប្រើប្រាស់បច្ចេកវិទ្យារបស់រុស្ស៊ីទាំងស្រុងក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះភាគីទាំងពីរគឺមិនទាន់ឈានដល់កិច្ចព្រមព្រៀងមួយនេះនៅឡើយទេតាលីបង់ធ្វើព្យុហយាត្រាយោធាជាមួយសហភាពអាមេរិកដែលរឹបអូសបាននៅទីក្រុងកាប៊ូលកងកម្លាំងតាលីបង់កាលពីថ្ងៃអាទិត្យបានធ្វើព្យុហយាត្រាយោធានៅទីក្រុងកាប៊ូលដោយធ្វើការបង្ហាញរថភ្លើងដែកដែលផលិតដោយអាមេរិកនិងអូតូម៉ាទិកចាក់រុស្ស៊ីជាដើម ដែលនេះវាបានបង្ហាញពីការផ្លាស់ប្តូរអេរយាបតពីក្រុមឧទ្ទានបះបោឈានទៅមានឈ្មោះជាយោធារដ្ឋាភិបាលវិញជាស្ដែងក្រុមតាលីបង់បានជ្រោកក្រោមឈ្មោះជាក្រុមអ្នកប្រយុទ្ធបះបោអស់រយៈពេល2ទសវត្សរ៍មកហើយខណៈនេះពេលនេះតាលីបង់បានប្រើប្រាស់អាវុធនិងគ្រឿងបរិក្ខារដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីពង្រឹងកងកម្លាំងរបស់ខ្លួនឡើងវិញហើយគ្រឿងសហភាពវុធទាំងនោះសុទ្ធតែបានបន្សល់ទុកនឹងរបបអូសបានបន្ទាប់ពីអតីត
ដែលកំពុងបើកបរយឺតៗលើផ្លូវធំនៅទីក្រុងកាបូល អមដោយឧទ្ធម្ភាគចៈ ប៉ុន្តែក្រោយការធ្វើរដ្ឋប្រហារកងកម្លាំងរបស់រដ្ឋាភិបាលមុនខ្លះបានរត់ភៀសខ្លួនជាមួយប្រធាននាយដ្ឋីអាហ្វហ្គានីស្ថានលោកអាស្រាប់កានីហើយទុកឲ្យពួកតាលីបង់កាន់កាប់ទ្រព្យសម្បត្តិយោធាសំខាន់ៗក្រុមមន្ត្រីតាលីបង់បានយល់ថាអ្នកបើកយន្តហោះនិងអ្នកឯកទេសផ្សេងទៀតមកពីអតីតកងកម្លាំងជាតិអាហ្វហ្គានីស្ថាននឹងត្រូវបានបញ្ជូនទៅក្នុងកងកម្លាំងថ្មីមួយទៀតដែលបាននឹងកំពុងចាប់ផ្ដើមពាក់ឯកសណ្
ិការពិសេសសម្រាប់ការសាងសង់អាហ្វហ្គានីស្ថានឡើងវិញបានឲ្យដឹងថារដ្ឋាភិបាលសហរដ្ឋអាមេរិកបានផ្ទេរគ្រឿងសព្វាវុធនានាទៅឲ្យរដ្ឋាភិបាលអាហ្វហ្គានីស្ថានដែលមានតម្លៃសរុបប្រមាណជា 28,000 លានដុល្លារនិងសេវាកម្មការពាររួមទាំងអាវុធគ្រាប់រំសេវយានយន្តយន្តហោះនិងប្រព័ន្ធឃ្លាំមើលជាដើមចាប់តាំងពីឆ្នាំ2002ដល់ឆ្នាំ2017ថ្មីបើនៅពេលដែលទាហានអាមេរិកបានចាកចេញពីអាហ្វហ្គានីស្ថានពួកគេបានបំផ្លាញយន្តហោះជាង70គ្រឿងរថពេះដែករាប់សិបគ្រឿងនិងឧបករណ៍ការពារដែនអាកាសដែលត្រូវបានបិទមុនពេលហោះហើរចេញពីអាកាសយានដ្ឋានអន្តរជាតិហាមីតកាសៃនៅទីក្រុងកាបូលបន្ទាប់ពីប្រតិបត្តិការជម្លៀសដ៏វឹកវរហើយយន្តហោះមួយចំនួនត្រូវបានហោះហើរទៅកាន់ប្រទេសជិតខាងនៅអាស៊ីកណ្ដាលដោយភៀសខ្លួនចេញពីកងកម្លាំងអាហ្វហ្គានីស្ថានក៏ដោយក៏ក្នុងនោះក្រុមតាលីបង់នៅតែទទួលបានមរតកយន្តហោះផ្សេងទៀតផងដែរគ្រាន់តែថាវាមិនដឹងច្បាស់ជាក់លាក់ថាមានចំនួនប៉ុន្មាននោះទេដែលកំពុងធ្វើប្រតិបត្តិការនោះចិនសាងសង់នាវាដើម្បីបាញ់មីស៊ីលចេញពីសមុទ្រកប៉ាល់នេះត្រូវបានរចនាឡើងជាពិសេសដើម្បីបាញ់រ៉ុកែតចូលក្នុងលំហពីផ្ទៃសមុទ្រដែលជួយបង្កើនការបាញ់បង្ហោះផ្កាយរណបរបស់ចិនគ្រាប់រ៉ុកែតថ្មីមួយដែលមានប្រវែង 162.5 ម៉ែត្រនិងទទឹង40ម៉ែត្រកំពុងត្រូវបានសាងសង់សម្រាប់ប្រើប្រាស់រួមគ្នាជាមួយ Oriental Spaceport ក្នុងទីក្រុង Haiyan ខេត្តសាន់ដុងវាត្រូវបានគេរំពឹងថាកប៉ាល់ថ្មីនេះនឹងដាក់ឲ្យដំណើរការនៅឆ្នាំ2022ខាងមុខនេះយាននេះនឹងរួមបញ្ចូលឧបករណ៍ជំនួយការបាញ់បង្ហោះដែលអាចបម្រើដល់រ៉ុកែត Long March 11ដែលជារ៉ុកែតពាណិជ្ជកម្មស្មាត្រាកនដ៏ធំនាវានេះនឹងត្រូវបានប្រើដើម្បីសង្គ្រោះដំណាក់កាលដំបូងនៃគ្រាប់រ៉ុកែតដែលស្រដៀងទៅនឹងរបៀបដែលយន្តហោះគ្មានមនុស្សបើកស្វ័យយ័ន្តរបស់ក្រុមហ៊ុន SpaceX ដែលអាចផ្ដល់ទីកន្លែងចុះចតសម្រាប់គ្រាប់រ៉ុកែត Falcon 9និង Falcon Heavy ប្រទេសចិនបានធ្វើការបាញ់បង្ហោះរ៉ុកែតអ៊ីនធឺណិត Long March 11ចំនួន2ដងពីសមុទ្រលឿងដោយប្រើនាវាដែលបានកែប្រែដែលជាការបង្ហោះថ្មីបំផុតដែលធ្វើឡើងក្នុងខែកញ្ញាឆ្នាំ2020កន្លងទៅ
បេសកកម្មទាំងនេះបានធ្វើឲ្យចិនខ្លាយជាប្រទេសទី3ដែលអាចធ្វើការបាញ់បង្ហោះរ៉ុកែតចេញពីសមុទ្របន្ទាប់ពីសហរដ្ឋអាមេរិកនិងរុស្ស៊ីកាលពីដើមឆ្នាំនេះអ្នកជំនាញអវកាសដ៏សំខាន់ម្នាក់របស់ចិនបានយល់ថាខ្លួនក្រុងនឹងបាញ់គ្រាប់រ៉ុកែតឡងម៉ាច់ 1 ឆ្នាំ 2026នេះប្រទេសចិនបានបាញ់បង្ហោះយានចំនួន41ដងដោយបានបង្កើតកំណត់ត្រាជាថ្មីមួយសម្រាប់ចំនួននៃការបាញ់បង្ហោះទៅកាន់កន្លងតារាវិថីដោយបានដៃសហរដ្ឋអាមេរិកដែលប្រទេសនេះបានបាញ់ត្រឹមតែចំនួន31ដងទៅប៉ុណ្ណោះជាមួយនឹងក្រុមហ៊ុនពាណិជ្ជកម្មកាន់តែច្រើនឡើងនិងក្រុមបង្កើតក្រុមតារានិកឥឡូវនេះការបាញ់បង្ហោះទៅលើសមុទ្រនឹងផ្ដល់នូវផ្លូវកាន់តែច្រើនដើម្បីទៅកាន់កន្លងតារាវិថីទីតាំងដែលអាចបត់ប
ដែលបានធ្លាក់ចូលទៅក្នុងសមុទ្រកំទេចកំទីដែលបានមកពីការបាញ់បង្ហោះទៅលើដីក្នុងប្រទេសចិនជារឿយៗត្រូវបានធ្លាក់ដល់ដីហើយជួនកាលត្រូវបានធ្លាក់មកលើទីតាំងជិតតំបន់លំនៅឋានរបស់ប្រជាពលរដ្ឋទៀតផង ឧបករណ៍បាញ់បង្ហោះចល័តនៅសមុទ្រក៏អនុញ្ញាតឲ្យបាញ់បង្ហោះខិតទៅជិតខ្សែអេក្វាទ័រផងដែរល្បឿនបង្វិលកាន់តែខ្ពស់របស់ផែនដីនៅជិតខ្សែអេក្វាទ័រនេះគឺវាមានន័យថាយានអវកាសត្រូវការប្រេងឥន្ធនៈតិចតួចបំផុតក្នុងកំឡុងពេលបាញ់បង្ហោះម្ដងៗគម្រោងកំពុងផែបុព្វាត្រូវបានបង្កើតឡើងដោយវិទ្យាស្ថានបច្ចេកវិទ្យាយានបាញ់បង្ហោះរបស់ប្រទេសចិនដែលហៅកាត់ថា CALT ដែលជាក្រុមហ៊ុនផលិតរ៉ុកកែតដ៏សំខា
ហើយរោងចក្រនៅហៃដុងក៏មានសមត្ថភាពក្នុងការដំឡើងនិងសាកល្បងក្របរ៉ុកកែតផងដែរដែលអាចផលិតក្របរ៉ុកកែតអ៊ីនធឺណិតរឹងរហូតដល់20គ្រាប់ក្នុងមួយឆ្នាំនៅពេលអនាគតរោងចក្រនេះនឹងផលិតក្របរ៉ុកកែតប្រើអ៊ីនធឺណិតរាវដែលមានលក្ខណៈស្មុគស្មាញបន្ថែមទៀត យន្តហោះទម្លាក់គ្រាប់បែក352របស់អាមេរិកបានធ្លាក់និងខូចខាតយ៉ាងដំណំ យន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រប្រភេទB-52របស់សហរដ្ឋអាមេរិកបានរងការខូចខាតយ៉ាងដំណំនៅលើស្លាបរបស់វាបន្ទាប់ពីបានបុកនិងរបងពេលកំពុងធ្វើដំណើរនៅឯមូលដ្ឋានយោធាមួយកន្លែងសារព័ត៌មានដត្រៃបានរាយការណ៍ថាយន្តហោះទម្លាក់គ្រាប់បែកB-52របស់អាមេរិកបានរងការខូចខាតស្លាបរបស់វាក្នុងឧបទ្វីបហេតការពីថ្ងៃទី12ខែវិច្ឆិកានៅឯមូលដ្ឋានតបអាកាសបេកស្ដាលក្នុងរដ្ឋលូស៊ីយ៉ាណាលើទឹកដីនៃសហរដ្ឋអាម
ស្លាប់របស់យន្តហោះទម្លាក់គ្រាប់បែកនោះបានបុកទៅនឹងរបងខណៈពេលដែលវាកំពុងធ្វើដំណើរទៅកាន់ទីកន្លែងសម្រាប់ដាក់តាំងបង្ហាញបើយោងតាមគណនី ប៉ុន្តែมันបានបញ្ចេញព័ត៌មានលម្អិតបន្ថែមទៀតនោះទេគូមិនជាផងដែរថានៅក្នុងកំឡុងពេលរំកិលយន្តហោះទម្លាក់គ្រាប់បែកមួយគ្រឿងនោះទៅកាន់ទីកន្លែងសម្រាប់ដាក់តាំងពីព្រោះយន្តហោះនោះបានធ្លាក់ចូលទៅក្នុងរបងខាងមុខអាគារថែទាំតែมันបណ្ដាលឲ្យជន់ណាម្នាក់រងរបួសនោះឡើយក៏ប៉ុន្តែស្លាប់ខាងស្ដាំនិងស្លាប់ខាងមុខដែលស្ថិតនៅពីខាងក្រៅធំព្រេងជំនួយខាងស្ដាំត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរនេះបើ
ហើយនោះខូចខ្លាំងគឺវាត្រូវការចំណាយប្រាក់និងពេលវេលាច្រើនណាស់ក្នុងការជួសជុលវាដើម្បីអាចប្រើប្រាស់បានតាមធម្មតាឡើងវិញដោយសារតែសហរដ្ឋអាមេរិកបានបិទខ្សែផលិតកម្ម B52 ជាយូរមកហើយកងទ័ពអាកាសអាមេរិកបច្ចុប្បន្នមានយន្តហោះទម្លាក់គ្រាប់បែក យន្តហោះទម្លាក់គ្រាប់បែកដ៏សំខាន់មួយរបស់សហរដ្ឋអាមេរិកអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយក៏ត្រូវបានគេរំពឹងទុកថានឹងបន្តមានវត្តមាននៅក្នុងប្រទេសនេះរហូតដល់ឆ្នាំ2050ខាងមុខសហរដ្ឋអាមេរិកបានដាក់ឲ្យប្រើប្រាស់យន្តហោះទម្លាក់គ្រាប់បែក B52 ជាលើកដំបូងចាប់តាំងពីទសវត្សរ៍ឆ្នាំ1950រួចហើយសិនចាប់តាំងពីចុងបញ្ចប់នៃសង្គ្រាមត្រជាក់មកយន្តហោះប្រភេទនេះត្រូវបានធ្វើឲ្យប្រសើរឡើងយ៉ាងខ្លាំ
ដែលជាអាវុធជួយឲ្យទីក្រុងវ៉ាស៊ីនតោនបង្ហាញអំពីអំណាចយោធាដ៏ខ្លាំងក្លារបស់ខ្លួនទៅកាន់ពិភពលោក
ចិនមិនអនុញ្ញាតឲ្យបរទេសណាបង្ករឿងហេតុឬបញ្ហាតំបន់តៃវ៉ាន់ជាដាច់ខាន នេះពេលថ្មីថ្មីកន្លងទៅនេះគណៈពេលផ្ដល់បទសម្ភាសជាមួយអ្នកសារព័ត៌មានលោកអាន់តូនីប្លីនខេនរដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងថាសហរដ្ឋអាមេរិកមិនមានពាក្យសម្ដីស្ដីពីការធានាឲ្យតំបន់តៃវ៉ាន់មានសមត្ថភាពការពារខ្លួនឯងព្រមទាំងបានថ្លែងទៀតថាមានប្រទេសជាច្រើនបានចាត់ទុកការបំផ្លាញសិទ្ធិភាពការបច្ចុប្បន្នដោយប្រើកម្លាំងអាវុធជាឯកតោភាគីជាការគំរាមកំហែងយ៉ាងខ្លាំងចំពោះសុខសន្តិភាពប៉ុន្តែប្រសាសន
ភាគីអាមេរិកនឹងបន្តប្រកាន់ខ្ជាប់គោលនយោបាយប្រទេសចិនតែមួយជាបន្តបន្ទាប់លោកនិយាយក្រឡាភ្លាមៗបែបនេះសាកសមនឹងឋានៈរបស់លោកដែលជាប្រមុខការទូតរបស់សហរដ្ឋអាមេរិកឬមួយរយៈពេលកន្លងទៅនេះស្ថានភាពដ៏តានតឹងនៃតំបន់ច្រកសមុទ្រតៃវ៉ាន់បានឡើងកម្ដៅជាបន្តបន្ទាប់មូលហេតុគឺដោយសារតែអាជ្ញាធរតៃវ៉ាន់ពនប៉ងវាទម្លុះក្របខ័ណ្ឌនៃគោលការណ៍ចិនតែមួយជាច្រើនលើកហើយពនប៉ងពង្រីកលំហូរធ្វើ
ប្រកាសនេះបានអន្តរាគមន៍ទៅកាន់ក្រសួងការបរទេសនិងបដិការកំត្រួតដល់ពួកគេចង់ឲ្យតៃវ៉ាន់ឯករាជ្យសេចក្តីប្រកាសនៃកិច្ចប្រជុំពេញអង្គលើកទី 6នៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនអនាទីដល់ 9 ដែលប្រកាសកាលពីថ្ងៃទី 11ខែវិច្ឆិកាបានបង្ហាញយ៉ាងច្បាស់លាស់ថាប្រទេសចិនប្រកាន់ខ្ជាប់គោលការណ៍ចិនតែមួយនិងមតិឯកភាពគ្នានៃត្រើយទាំងសងខាងច្រកសមុទ្រតៃវ៉ាន់នៅឆ្នាំ 1950 រួចកាលពី
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តយ៉ាងមុតមាំនិងគោលជំហរយ៉ាងមុឹងម៉ាត់របស់ភាគីចិនក្នុងការគាំពារអធិបតេយ្យភាពសន្តិសុខនិងផលប្រយោជន៍អភិវឌ្ឍរបស់ប្រទេសជាតិអ្នកនយោបាយអាមេរិកមួយចំនួនប៉ុនប៉ងយកបញ្ហាតំបន់តៃវ៉ាន់ ធ្វើជាលេសដើម្បីទប់ស្កាត់ការអភិវឌ្ឍរបស់ចិននេះគឺជាការវិនិច្ឆ័យដ៏ខុសឆ្គងយ៉ាងធ្ងន់ធ្ងរចំពោះស្ថានភាពសូមបញ្ជាក់ដែរថាភាគីចិនបានព្រមមានម្ដងហើយម្ដងទៀតថាបញ្ហាតៃវ៉ាន់ជាបញ្ហាសំខាន់បំផុតនិងរសើបបំផុតក្នុងទំនាក់ទំនងរវាងចិននិងអាមេរិកលក្ខខណ្ឌសម្រាប់ធ្វើឲ្យទំនាក់ទំនងរវាងចិននិងអាមេរិកវិលត្រឡប់ទៅរកផ្លូវអភិវឌ្ឍប្រកបដោយស្ថិរភាពនិងនិរន្តរភាពគឺភាគីអាមេរិ
ប្រទេសចិនបានបង្ខំឲ្យប្រកាសសង្គ្រាមទាំងបញ្ឈប់ឧបាយកលដែលនិយាយផ្សេងធ្វើផ្សឹងបច្ចុប្បន្ននេះមហាចិនដីគោកបានក្តាប់ក្តោបសិទ្ធិណែនាំនិងសិទ្ធិម្ចាស់ការក្នុងទំនាក់ទំនងរវាងត្រីទាំងសងខាងនៃច្រកសមុទ្រតៃវ៉ាន់រួចទៅហើយការបង្រួបបង្រួមរបស់ប្រទេសចិនជាចរន្តប្រវត្តិសាស្ត្រដែលមិនអាចរារាំងបានទេ សូមដាស់តឿនភាគីអាមេរិកកុំមើលស្រាលចំពោះការបដិញ្ញាចិត្តដ៏មុតមាំឆន្ទៈដ៏មុតមាំនិងសមត្ថភាពដ៏ខ្លាំងក្លារបស់ប្រជាជនចិនក្នុងការគាំពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីនោះឡើយទង្វើណាដែលចង់បង្ករឿងហេតុចំពោះគោលការណ៍ចិនទាំងពួយនិងប៉ុនប៉ងរារាំងនឹងការបង្រួបបង្រួមរបស់ប្រជាជាតិចិនមកជានឹងទទួលបរាជ័យជាជាមិនខាន រុស្ស៊ីថាគ្មានទេចលនាតបរុស្ស៊ីនៅក្បែរព្រំដែនអ៊ុយក្រែន ទីក្រុងមូស្គូកាលពីថ្ងៃសុក្រទី12ខែវិច្ឆិកាបានបដិសេធព័ត៌មាននៃប្រព័ន្ធផ្សព្វផ្សាយដែលប្រមាណថារុស្ស៊ីអាចត្រៀមលុកលុយចូលដែនដីអ៊ុយក្រែនទន្ទឹមនឹងនេះរុស្ស៊ីក៏ចោទសហរដ្ឋអាមេរិកថាចេះតែធ្វើសម្ពាធមានលក្ខណៈឈ្លានពានទៅតំបន់សមុទ្រខ្មៅទីភ្នាក់ងារព័ត៌មានប្លូមប៊ឺកកាលពីថ្ងៃប្រហោះបានដឹងថាសហរដ្ឋអាមេរិកប្រាប់ទៅពួកសម្ព័ន្ធមិត្តខ្លួននៅអឺរ៉ុបអំពីក្តីព្រួយ
Krong Washington ni pe thmai thmai ni ban oy sinya te puok sampanamit no Europ ampi chalana top Rusi no trong prom dan khang kat Ukraine nung chaich romleik ka phat phai robas puok ke khlai kraeng phiep tan tang no tamon rottakan lang te tiet thlai ka pe thngai sok knong sonnasat ka sae tam turasap neak nom piek vi min kramlang luk Dmitri Peskov leuk lang che aat ampi chamnong cheung praphet baep ni nai ka sae pacham lok tha aich che preing banchep phiep tan tang da at prayoy nung khmien avai che mulathan so ត្បិតរុស្ស៊ីឥតគម្រាមនរណាឡើយលោកពេស្កូវរំលឹកថារុស្ស៊ីជាអ្នកអាកាសតែដោយខ្លួនឯងសុតសានគឺការពង្រីតបខ្លួននៅទីណាដែលស្ថិតលើដែនដីខ្លួនផ្ទាល់ទៅប៉ុណ្ណោះចំណែកសហរដ្ឋអាមេរិកបានបង្ហាញពីការព្រួយបារម្ភរបស់ខ្លួនចំពោះសកម្មភាពយោធារុស្ស៊ីខុសពីធម្មតានៅក្បែរព្រំដែនអ៊ុយក្រែនប៉ុន្តែក្តីព្រួយកង្វល់នេះត្រូវបានអ្នកនាំពាក្យវិមានក្រឹមឡើង បានរំសាយទៅវិញដោយចាត់ទុកថាគ្មាននៅវិជាមូលដ្ឋានទាំងគូបញ្ជាក់ថាទីក្រុងមូស្គូតែងតែនិយាយជាច្រើនលើកថាចលនាកងទ័ពខ្លួនមិនត្រូវឲ្យនរណាព្រួយបារម្ភសោះឡើយនៅក្នុងទីក្រុងប្រ៊ុសែលអ្នកនាំពាក្យរបស់គណៈកម្មាធិការអឺរ៉ុបកាលពីថ្ងៃសុក្របានបំភ្លឺទៅអ្នកកសែតថាអឺរ៉ុបបន្តតាមដានដំណើរវិវត្តនៃស្ថានភាពយ៉ាងលម្អិតថាព័ត៌មានដែលប្រមាណប្រមូលបានមកទល់ឥឡូវ
ក្នុងនោះមកកាន់តែមានការព្រួយបារម្ភបន្ថែមលើកពីនេះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានថ្លែងអំពីការកត់ត្រាឃើញចំនួន 6 លើកការហោះហើរជាចារកិច្ចនៃយន្តហោះអូតង់ក្នុងលំហសស្ថិតនៅចំពីលើសមុទ្រខ្មៅតែជាសក្ខីកម្មនៃការបង្កើនការហោះហើរឆ្លប់យកការតាមផ្លូវអាកាសពីខាងកងកម្លាំងប្រចាំលោកកងទ័ពរុស្ស៊ីក៏តាមដានអំពីការចល័តនៃក្រុមនាវាចម្បាំងអាមេរិកនៅសមុទ្រខ្មៅ នៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនក្រសួងការពារជាតិរុស្ស៊ីលំអិតថាកងទ័ពរុស្ស៊ីចាត់ទុកសកម្មភាពយោធារបស់សហរដ្ឋអាមេរិកដែលមានលក្ខណៈឈ្លានពានក្នុងសមុទ្រខ្មៅថាជាការគម្រាមកំហែងដល់សន្តិសុខតំបន់រុស្ស៊ីបានយកតំបន់គ្រីមៀក្នុងឆ្នាំ2014ហើយចាប់តាំងពីពេលនោះមកការគ្រប់គ្រងលើដែនដីនៅតំបន់នេះគឺនៅតែទទួលស្គាល់ជានិច្ចថាជារបស់អ៊ុយក្រែនដោយប្រទេសភាគច្រើនទទួលស្គាល់ យន្តហោះចម្បាំងបំបាំងកាយ F-35 របស់អង់គ្លេសបានធ្លាក់ចូលក្នុងសមុទ្រក្រសួងការពារជាតិអង់គ្លេសបានយល់ថាយន្តហោះចម្បាង F-35របស់អង់គ្លេសបានធ្លាក់ចូលទៅក្នុងសមុទ្រនៅអំឡុងពេលកំពុងធ្វើប្រតិបត្តិការតាមធម្មតានៅសមុទ្រមេឌីទែរ៉ាណេ MOD បានបន្ថែមថាអ្នកបើកយន្តហោះបានបើកចាកចេញពីចំណតយន្តហោះចម្បាងហើយបានត្រឡប់ទៅកាន់នាវាផ្ទុកយន្តហោះ ហេអឹមអេសឃ្វីនអេលីសាបេតវិញប្រកបដោយសុវត្ថិភាពក្រោយមកការស៊ើបអង្កេតក៏បានចាប់ផ្ដើមឧបតវហេតុនេះបានកើតឡើងនៅប្រមាណម៉ោង 10 នៅលើដែនទឹកអន្តរជាតិហើយមិនមានយន្តហោះផ្សេងទៀតចូលរួមក្នុងការហោះហើរនោះទេអមូឌីបានយល់ថាវាមិនមែនជារឿងល្អនោះឡើយចំពោះការបញ្ចេញមតិនៅក្នុងកំឡុងពេលនៃការស៊ើបអង្កេតបែបនេះរដ្ឋមន្ត្រីការពារជាតិអង់គ្លេសលោក Winwellen បានយល់ថាយន្តហោះចម្បាំង F-35នោះបានធ្លាក់ភ្លាមៗបន្ទាប់ពីហោះឡើងបានបន្តិចលោកបានយល់ថាយើងក៏មានការត្រេកអរដែលអ្នកបើកយន្តហោះមួយគ្រឿងនោះមានសមត្ថភាពមិនមានគ្រោះថ្នាក់អ្វីកើតឡើងលោកវិលិនបានបន្ថែមទៀតថា ជើងហោះចម្បាំងបំបាំងកាយF-35របស់អង់គ្លេសចំនួន8គ្រឿងនិងដប់គ្រឿងផ្សេងទៀតមកពីកងកម្លាំងម៉ារីនរបស់អាមេរិកកំពុងមានវត្តមាននៅលើនាវាដឹកយន្តហោះHMS Queen Elizabeth នោះពួកគេបានធ្វើការហោះហើរនិងចុះចតប្រហែល2000ដងទៅហើយនៅលើនាវាដឹកយន្តហោះHMS Queen Elizabeth នោះ ដោយគ្មានឧបតវហេតុធំណាមួយបានកើតឡើងក្នុងរយៈពេល6ខែកន្លងមកនេះទេយន្តហោះនេះគឺជាយន្តហោះចម្បាំងដ៏ទំនើបនិងមានតម្លៃថ្លៃបំផុតរបស់ចក្រភពអង់គ្លេសដោយចំណាយអស់ជិត100លានផោនពួកគេអាចចុះចតបញ្ឈរស្រដៀងទៅនឹងយន្តហោះHarris Jamjet អញ្ចឹងដែរហើយយន្តហោះចម្បាំងប្រភេទនេះមានបំពាក់ទៅដោយបច្ចេកវិទ្យាបំបាំងកាយពីប្រព័ន្ធរ៉ាដានិងហោះបានលឿនខ្លាំងណាស់ យន្តហោះបំបាំងកាយដែលផលិតឡើងដោយសហរដ្ឋអាមេរិកមានសមត្ថភាពខ្ពស់ហើយដែលប្រព័ន្ធរ៉ាដាពិបាកក្នុងការចាប់សញ្ញាបានគឺជាគម្រោងលើវិស័យការពារជាតិដ៏ថ្លៃបំផុតមួយដែលផលិតឡើងដោយយោធាអាមេរិកនេះគឺជាលើកទី1ហើយដែលយន្តហោះបំបាំងកាយ F-35របស់ចក្រភពអង់គ្លេសបានធ្លាក់ចូលក្នុងសមុទ្រនៅចំពោះមុខយន្តហោះចម្បាំងអាមេរិកកាំងជាច្រើនគ្រឿងទៀត កាលពីឆ្នាំ2018កន្លងទៅមន្ទីរបញ្ញាការអាមេរិកបានបញ្ឈប់ការប្រើប្រាស់ជាបន្តបន្ទាប់នៅយន្តហោះ F-35 បន្ទាប់ពីក្រុមបច្ចេកទេសបានរកឃើញថាយន្តហោះចម្បាំងដ៏ទំនើបប្រភេទនេះកំពុងមានបញ្ហាបំពង់ប្រេងឥន្ធនៈក្រោយមកបញ្ហាប្រឈមទាំងនេះត្រូវបានដោះស្រាយរួចរាល់និងបានប្រកាសឲ្យបើកធ្វើប្រតិបត្តិការហោះហើរឡើងវិញតាមធម្មតារីឯការណីយន្តហោះចម្បាំងអង់គ្លេសត្រូវបានធ្លាក់ចុះនេះ ក្រុមការងារបច្ចេកទេសកំពុងបើកការស៊ើបអង្កេតជាបន្តលើករណីនេះហើយដោយមានយន្តហោះផ្សេងទៀតចូលមកពាក់ព័ន្ធឬសកម្មភាពអរិភាពណាមួយដែលការស៊ើបអង្កេតទំនងជាផ្ដោតលើផ្នែកបច្ចេកទេសឬក៏កំហុសដែលអាចកើតមានឡើងរបស់អ្នកបើកយន្តហោះចម្បាំងមួយគ្រឿងនោះយន្តហោះចម្បាំងដែលចតនៅលើនាវាដឹកយន្តហោះ HMS Queen Elizabeth នោះកាលពីមុនធ្លាប់បានចូលរួមក្នុងការវាយប្រហារប្រឆាំងនឹងក្រុមអង្គការវៀតណាមរដ្ឋអ៊ីស្លាមដែលមានមូលដ្ឋាននៅអ៊ីរ៉ាក់និងស៊ីរីនាវាដឹកយន្តហោះ HMS Queen Elizabeth ដែលមានទម្ងន់ប្រមាណ60,000,500 តោននេះរបស់កងទ័ពជើងទឹកចក្រភពអង់គ្លេសកំពុងតែធ្វើដំណើរត្រឡប់ទៅកាន់ទឹកដីស្រុកកំណើតវិញបន្ទាប់ពីបានដាក់ពង្រាយលើកដំបូងរបស់ខ្លួនដើម្បីចូលរួមក្នុងលំហសមយុទ្ធយោធាជាមួយនឹងកងទ័ពជើងទឹកឥណ្ឌាវាគឺជាផ្នែកមួយនៃការដាក់ពង្រាយក្រុមនាវាដឹកយន្តហោះរបស់ចក្រភពអង់គ្លេសទៅកាន់តំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកចំពេលមានភាពតានតឹងបានកើតឡើងកាន់តែខ្លាំងជាមួយប្រទ
ដែលត្រូវបានគេស្គាល់ឈ្មោះថា Dam Buster ផលិតឡើងដោយក្រុមហ៊ុនអាមេរិកកាំង Lockheed Martin យន្តហោះបំបាំងកាយអាហ្វ 35របស់ចក្រភពអង់គ្លេសគឺជាយន្តហោះបំបាំងកាយប្រភេទ B ហើយត្រូវបានហោះហើរដោយអ្នកបើកយន្តហោះមកពីកងទ័ពអាកាសនិងកងទ័ពជើងទឹកអង់គ្លេសដែលមានមូលដ្ឋាននៅឯរ៉ាហ្វម៉ាហាំនិងមូលដ្ឋានកងទ័ពជើងទឹកណាហ្វលណាតូព្រមានថារុស្ស៊ីកំពុងបង្កើនកម្លាំងទ័ពនៅក្បែរអ៊ុយក្រែនប្រធានអង្គការសិទ្ធិសញ្ញាអាត្លង់ទិកខាងជើងដែលហៅកាថាណាតូ
ដោយអង្គការនេះបានព្រមមានពីហានិភ័យនៃសង្គ្រាមឈ្លានពានពីសំណាក់រុស្ស៊ីមកលើអ៊ុយក្រែន
Young man couldn't cap a mop don't come lang yot him and Tomata, ten a tamperum then, Ruin Rusin and Ukraine. Nato net the bantor at Saka promptly at Kapu, Japuka Chilean Pina, Mui be some nap protect Rusim a little Ukraine. Mantrum Tapano, Nato, Tampton Ban on Pio near Arusi. Try the minimum lap here, Jampus a cam of here, yot here about Kaloon. A get like Katica on Kanato. Ban the jay bant top pitch of noob Jimura Mantraka, Barate Ukraine. Look Dimitru Kulibaka paid my make a lantony. ការអត្ថាធិប្បាយខាងលើត្រូវបានធ្វើឡើងក្នុងបរិបទនៃការលេចចេញរូបភាពនិងវីដេអូក្នុងប្រព័ន្ធផ្សព្វផ្សាយដែលបង្ហាញពីរុស្ស៊ីបញ្ជូនរថក្រោះកងអង្គភាពកំភ្លើងធំនិងមីស៊ីលផ្លោរយៈចម្ងាយឆ្ងាយទៅកាន់តំបន់ព្រំដែនជាប់ជាមួយអ៊ុយក្រែននិងបេឡារុសតាំងពីចុងខែមុនមកម្ល៉េះប្រធាននាយកប្រដ័យអ៊ុយក្រែនលោកវ៉ាឡុនដមីសេឡិនស្គីកាលពីចុងសប្តាហ៍ក៏បានលើកឡើងផងដែរថារុស្ស៊ីបានដាក់ពង្រាយទាហានជិ
ទោះបីជាយ៉ាងណាក៏ដោយរុស្ស៊ីបានចេញមុខបដិសេធចំពោះការចោទប្រកាន់ទាំងនេះហើយបានយល់ថាសកម្មភាពបង្វឹកយោធានៅក្នុងទឹកដីរុស្ស៊ីគឺជារឿងធម្មតាទាំងស្រុងមិនបានសម្ដៅទៅការឈ្លានពានលើប្រទេសណាមួយឡើយប្រធាននាយកដីរុស្ស៊ីលោកវ្លាឌីមៀពូទីនការប្រជុំសប្តាហ៍នេះបានចោទប្រកាន់អ៊ុយក្រែនថាបានធ្វើការវាយប្រហារតាមអាកាសជាមួយយន្តហោះគ្មានមនុស្សបើកបារាកាធីប៊ី2ផលិតនៅក្នុងប្រទេសតូគីនៅក្នុងតំបន់ដុនបា
ដែលបានបង្កើនការប្រឆាំងនឹងរុស្ស៊ីនៅក្នុងតំបន់ដីក្រែននិងកងកម្លាំងបបៃខ្លួននៅភាគខាងកើតមន្ត្រីជាន់ខ្ពស់រុស្ស៊ីបានយល់ថាប្រទេសលោកខាងលិចកំពុងបង្កើនវត្តមានយោធារបស់ខ្លួននៅក្នុងទ្វីបអឺរ៉ុបនិងសមុទ្រខ្មៅដែលខ្លួនមើលឃើញថាគឺជាការគំរាមកំហែងដល់សន្តិសុខរបស់រុស្ស៊ី អ៊ីរ៉ង់បានរំលោភកិច្ចព្រមព្រៀងដែលបានបង្កើនបរិមាណស្តុកសារធាតុអុយរ៉ាញូមចម្រើនរួញនៅថ្ងៃពុធទី15វិច្ឆិកាទីភ្នាក់ងារធម្មពលបរិមាណូអន្តរជាតិហៅកាត់ជាភាសាបារាំងថា AIEA បានចេញផ្សាយរបាយការណ៍មួយស្តីពីបញ្ហានុយក្លេអ៊ីរ៉ង់តាមរបាយការណ៍អ៊ីរ៉ង់បានបង្កើនបរិមាណស្តុកសារធាតុអុយរ៉ាញូមចម្រើនរួញក្នុងអត្រាខ្ពស់នារយៈពេលប្រមាណខែចុងក្រោយនេះ ដំណឹងនេះបានធ្លាក់មកចំពេលដែលប្រមុខAIEAលោករ៉ាហ្វាល់អេក្រូស៊ីនឹងទៅបំពេញទស្សនកិច្ចនៅរ៉ុងចាប់តាំងពីថ្ងៃទី12វិច្ឆិកាតាមការអញ្ជើញរបស់ក្រសួងការបរទេសអ៊ីរ៉ង់តាមការប៉ាន់ប្រមាណនៅដើមខែវិច្ឆិកាអ៊ីរ៉ង់បានស្តុកសារធាតុអុយរ៉ាញូមចម្រើនរួចក្នុងអត្រា61%ដល់ទៅ15គីឡូក្រាម ពោគឺច្រើនជាងនេះបំណាច់ខែសីហាដែលមានត្រឹមតែ10គីឡូក្រាមប៉ុណ្ណោះចំណែកសារធាតុអុយរ៉ាញូមចម្រើនរួចក្នុងអត្រា20%ត្រូវបានអ៊ីរ៉ង់បង្កើនបរិមាណស្តុកពី84.3គីឡូក្រាមទៅ113.3គីឡូក្រាមសម្រាប់ទីភ្នាក់ងារធម្មពលបរិមាណូអន្តរជាតិ AIEA ឥរ៉ង់បានរំលោភយ៉ាងជ្រាលជ្រៅទៅលើកិច្ចព្រមព្រៀងនុយក្លៀរដែលខ្លួនបានចុះហត្ថលេខាជាមួយសហគមន៍អន្តរជាតិកាលពីឆ្នាំ 2015 គួររំលឹកផងដែរថាកិច្ចព្រមព្រៀងកាលពីជាង5ឆ្នាំមួយនេះបានអនុញ្ញាតឲ្យឥរ៉ង់ធ្វើការចម្រើនធាតុអុយរ៉ាញូមក្នុងអត្រាខ្ពស់បំផុតត្រឹមតែ 3.67%ទៅប៉ុណ្ណោះចំណែកការស្តុកទុកអុយរ៉ាញូមចម្រើនរួចក្នុងអត្រានេះមានច្រើនបំផុតត្រឹមតែ 300 គីឡូក្រាមគត់បើមានលើសពីនេះគឺត្រូវដឹកចេញទៅបរទេស ពិសេសទៅកាន់ប្រទេសរុស្ស៊ីតាមតាមរបាយការណ៍របស់ AIEA ឥរ៉ង់កំពុងស្តុកសារធាតុអុយរ៉ាញូមចម្រើនរួចដល់ទៅ 2489 គីឡូក្រាមឯណោះរបាយការណ៍នេះបានធ្លាក់មកខណៈពេលដែលប្រមុខ AIEA លោករ៉ាហ្វាល់អេក្រូស៊ីគ្រងទៅបំពេញទស្សនកិច្ចនៅរ៉ុងចាប់តាំងពីថ្ងៃទី 12 វិច្ឆិកាក្នុងពេលជាមួយគ្នានៅថ្ងៃទី 24 វិច្ឆិកា ក្រុមប្រឹក្សាភិបាលរបស់ AIEA នឹងបើកកិច្ចប្រជុំនៅក្នុងទីក្រុងវីយ៉ែនប្រទេសអូទ្រីសគឺជាឱកាសមួយដែលក្រុមប្រឹក្សាភិបាល AIEA នឹងធ្វើការសិក្សាពិនិត្យមើលរបាយការណ៍របស់ AIEA បន្តមកថ្ងៃទី 29 វិច្ឆិកាអ៊ីរ៉ង់នឹងក្រុមប្រទេសហត្ថលេខីដែលមិនបានចាកចេញពីកិច្ចព្រមព្រៀងឆ្នាំ 2015 មានអាល្លឺម៉ង់ ចិនបារាំងអង់គ្លេសនិងរុស្ស៊ីនឹងចាប់ផ្ដើមកិច្ចចរចាជាថ្មីបន្ទាប់ពីបានផ្អាកអស់រយៈពេល5ខែចំណែកអាមេរិកដែលអតីតប្រធានាធិបតីលោកដូណាល់ត្រាំបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងកាលពីឆ្នាំ 2018 និងបានដាក់ទណ្ឌកម្មប្រឆាំងអ៊ីរ៉ង់ជាថ្មីនឹងចូលរួមដោយប្រយោល3ឆ្នាំបន្តពីបរាជ័យក្នុងការសម្រេចបាននូវសមិទ្ធផលដែលខ្លួនចង់បាននៅក្រោមទំនាក់ទំនងផ្អែមល្ហែមជាមួយអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំ នៅពេលនេះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបាននឹងកំពុងតែទាក់ទាញចំណាប់អារម្មណ៍ជាថ្មីពីសហរដ្ឋអាមេរិកតាមរយៈការធ្វើតេស្តមីស៊ីឡើងវិញជាបន្តបន្ទាប់និងលើកឡើងពីចេតនាត្រឡប់ទៅរកទុកចរចាជាមួយកូរ៉េខាងត្បូងប៉ុន្តែប្រសិនបើលោកគីមចុងអ៊ុនយល់ថាការធ្វើបែបនេះនឹងទទួលបានប្រតិកម្មជាវិជ្ជមានពីលោកប្រធាននាយកដ្ឋានអាមេរិកលោកជូបៃដិនវាហាក់បីដូចជាការដេកយល់សប្តិទាំងកណ្ដាលថ្ងៃបើខណៈចិនន
ngay sửa, đôi nơi chùm non ra bỏ lục Donald Trump nụ tế.
ដកតន្តកម្មជាថ្នូវនឹងការរំសាយអាវុធនុយក្លេអ៊ែរប្រធាននាយកដ្ឋបតីកូរ៉េខាងត្បូងលោកមួនជិនអ៊ីនបានលើកឡើងនៅសម្ដៅដើម្បីជួបចរចាស្វែងរកសន្តិសញ្ញាសន្តិភាពបញ្ចប់សង្គ្រាមកូរ៉េជាមួយនឹងកូរ៉េខាងជើងជាការត្រួសត្រាយផ្លូវឆ្ពោះទៅរកកិច្ចចរចារំសាយអាវុធនុយក្លេអ៊ែររវាងទីក្រុងស៊ីអ៊ូលនិងទីក្រុងព្យុងយ៉ាងអ្នកគ្រប់គ្រងលោកមួនក្នុងគណៈបកប្រជាធិបតេយ្យកូរ៉េក៏បានអំពាវនាវ
ដែលបានបញ្ជាក់ថាពួកគេហាក់ដូចជាបានបំភ្លេចការលើកឡើងរបស់លោកគឹមចុងអុននៅក្នុងសម័យបកពលករកូរ៉េលើកទី8របស់កូរ៉េខាងជើងកាលពីខែមករាដើមឆ្នាំ2021នេះថាជាពេលដែលលោកគឹមចុងអុនបានបញ្ជាក់ច្បាស់ថាប្រទេសរបស់លោកត្រូវតែបន្តអភិវឌ្ឍអាវុធនុយក្លេនិងអាវុធយុទ្ធសាស្ត្រដទៃទៀតឲ្យកាន់តែខ្លាំងក្លាដែលអាចយកទៅប្រើក្នុងសង្គ្រាមសម័យទំនើបលោកគឹមក៏បានទទួលស្គាល់ផងដែរថាកូរ៉េខាងជើងចាំបាច់ណាស់ត្
ដែលបានបញ្ជាក់ថាលោកគីមចុងអ៊ុនមិនគួររំលឹកថានៅតែទទួលបានសម្បត្តិងាយងាយពីសហរដ្ឋអាមេរិកកាលពីខែមេសាកន្លងទៅលោកជូបៃដិនបានបញ្ជាក់ថាលោកគីមចុងអ៊ុនមិនគួររំលឹកថានៅតែទទួលបានសម្បត្តិងាយងាយពីសហរដ្ឋអាមេរិកដោយតែលោកដូណាល់ត្រាំធ្លាប់ផ្ដល់ឲ្យក្នុងនោះរួមមានទាំងចំនួនកម្ពុជាក្នុងប្រទេសសង្ហបុរីកាលពីឆ្នាំ2018និងនៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីឆ្នាំ2019នោះឡើយនយោបាយជាអធិភាពរបស
ហើយបានបង្កើតជាមជ្ឈមណ្ឌលបេសកកម្មចិនឬហៅថា ការផ្លាស់ប្តូរបែបនេះក៏បានកើតឡើងដដែលនៅក្នុងប្រទេសកូរ៉េខាងត្បូងជាទីដែលក្រុមអ្នកនយោបាយអភិរក្សនិយមកាន់តែច្រើនឡើងបានអំពាវនាវមានការដាក់សម្ពាធដល់ខ្លាំងមួយលើកូរ៉េខាងជើងហើយស្ដារឡើងវិញនៅទំនាក់ទំនងជាមួយជប៉ុនខណៈលោកមួនចិនអ៊ីននិងត្រូវផុតអាណត្តិជាប្រធាននាយកប្រដ័យកូរ៉េខាងត្បូងនៅឆ្នាំក្រោយនេះនៅក្រុមការដឹកនាំរបស់លោកបៃដិនសូម្បីតែជប៉ុនក៏កាន់តែមានចំហតឹងរឹងចំពោះកូរ៉េខាងជើងដែរ
ចិនគឺជាសម្ព័ន្ធមិត្តនិងជាអ្នកផ្គត់ផ្គង់ជំនួយសេដ្ឋកិច្ចមិនអាចខ្វះបានសម្រាប់កូរ៉េខាងជើងដូច្នេះហើយប្រឈមមុខនឹងសហរដ្ឋអាមេរិកលោកគីមចុងអ៊ុនត្រូវការគ្រប់គ្រងពីចិនជាដាច់ខាតប៉ុន្តែស្របពេលលោកបៃដិនកំពុងផ្ដោតជាសំខាន់លើការគប់អធិបតេយ្យចិនក្នុងការបង្កើនសកម្មភាពនៅក្នុងតំបន់អាស៊ីចិនមិនចង់ឃើញកូរ៉េខាងជើងបង្ករឿងធំដុំនោះទេត្បិតវានឹងផ្ដល់លេសឲ្យអាមេរិកដាក់សម្ពាធ
ដែលមានអ្នកជំនាញផ្នែកអាកាសចរណ៍អន្តរជាតិនិងអ្នកជំនាញផ្នែកអាកាសចរណ៍អន្តរជាតិបានចូលរួមក្នុងការប្រជុំអន្តរជាតិនៅប្រទេសអូស្ត្រាលីអង់គ្លេសនិងសហរដ្ឋអាមេរិកក៏រេខាងជើងអាចនឹងកាន់តែប្រុងប្រយ័ត្នជាងមុនក៏ថាបានដោយនឹងមិនធ្វើសកម្មភាពណាមួយដោយគ្មានហេតុផលនោះទេព្រោះថាក៏រេខាងជើងដឹងយ៉ាងច្បាស់ថាការបង្កើតអាកាសចរណ៍មិនមែនត្រឹមតែគោលដៅទប់ឥទ្ធិពលចិនប៉ុណ្ណោះទេប៉ុន្តែវានឹង
ដែលបានចេញមុខគូបញ្ជាក់ជាថ្មីអំពីគោលចំហររបស់ប្រទេសលោកចំពោះកោះតៃវ៉ាន់ដែលប្រកាសនេះកំពុងធ្វើឲ្យគ្រប់គ្នាមានមន្ទិលឡើងវិញ ដែលតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានAFP កាលពីព្រឹកថ្ងៃពុធទី15ខែវិច្ឆិកាឆ្នាំ2021នៅពេលដែលត្រូវបានអ្នកសារព័ត៌មានសួរថាតើទំនាក់ទំនងមិនផ្លូវការតែជិតស្និទ្ធជាមួយកោះតៃវ៉ាន់បានវិវត្តដល់ណាហើយលោកជូបៃដិនបានឆ្លើយតបវិញថាលោកបានគូបញ្ជាក់យ៉ាងច្បាស់លាស់រួចមកហើយអំពីការគ្រប់គ្រងរបស់លោកចំពោះច្បាប់ដែលមានស្រាប់នៅក្នុងច្បាប់ស្តីអំពីតៃវ៉ាន់ឬហៅថាតៃវ៉ាន់អាក់សហរដ្ឋអាមេ
ដែលមានការផ្លាស់ប្តូរគោលនយោបាយណាមួយចំពោះកោះតៃវ៉ាន់នោះឡើយ ដែលមានការផ្លាស់ប្តូរគោលនយោបាយណាមួយចំពោះកោះតៃវ៉ាន់នោះឡើយ លោកបៃដិនបានសង្កត់ធ្ងន់យ៉ាងដូចនេះថា
Young men make a pong plap, no con you by about young day. Young come and make a pong look the church and poo, I can reach a pip Taiwan who die. Young pay nick and pong, I look the church poo gay. I twirl white white the time, map Taiwan at, man giant panel. Nihai could you white the compong tattoo. Took a poo gay good in that smarachet. Kuben chet that hack and long to noob time propon video off from man chip by mouth. Can't be pricked high on kiss up than thee. ប្រធានាធិបតីអាមេរិកលោកជូបៃដិននិងប្រធានាធិបតីចិនលោកស៊ីជីនពីងបានពិភាក្សាគ្នាអំពីបញ្ហាផ្សេងៗក្នុងនោះប្រធានបទក្តៅកគុកជាងគេបំផុតត្រូវបានគេមើលឃើញថាជាបញ្ហាពាក់ព័ន្ធនឹងកោះតៃវ៉ាន់ក្រោយជំនួបខាងលើសេតាវិមានទីក្រុងវ៉ាស៊ីនតោនបានចេញសេចក្តីថ្លែងការណ៍យ៉ាងដូចនេះថាលោកប្រធានាធិបតីជូបៃដិនបានលើកឡើងនៅក្តីបារម្ភអំពីបញ្ហាសិទ្ធិមនុស្សនៅតំបន់ស៊ីជៀងតំបន់ទីបេនិងទីក្រុងហុងកុង ហើយលោកថែមទាំងបានប្រាប់លោកស៊ីជីនពីងថាសហរដ្ឋអាមេរិកនៅតែគោរពគោលនយោបាយចិនតែមួយតាក់ទងនឹងតៃវ៉ាន់ងាកទៅកាន់សេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយចិនពាក់ព័ន្ធនឹងលទ្ធផលនៃជំនួបដដែលលោកស៊ីជីនពីងបានបញ្ជាក់ប្រាប់លោកជូបៃដិនថាប្រទេសចិននឹងចាំបាច់ត្រូវចាប់វិធានការយ៉ាងម៉ឺងម៉ាត់ប្រសិនបើចលនាទាមទារឯករាជ្យរបស់តៃវ៉ាន់ហ៊ានឈានជើងផ្លោះរំលងខ្សែបន្ទាត់ក្រហមលោកស៊
lên chỉ muốn phơi nhang đôi chân nọ chẳng. Rusi ban chân mốc tụt tuột qua cả thua tay mi sư cầm tay cài đàn nọ. Rồi tụt tuột cả khẩu tô pi sa rót đầm rít nâng crom sầm phan nằm. Rồi tay Rusi cả bên thay ông kia sập đàn đi. Ban chân mốc tụt tuột qua cả thua tay mi sư ban cầm tay cài đàn nọ mùi cường. Khăn ông chân nọ cài đàn nọ xem xem tiếc rồi bọc luôn. Đại cầm phong cô chó chung vinh phục phản đầy. ขณะตรงเวอร์แบบนี้มันตัวการเก่าโต้กำลังทงนปีรอดทับไปมาติกรงวาสิตอนสหพิบารมหนึ่งองค์การนาซาที่ประตามการเจมส์ไซด์โดยตีพเนกีสารปรมินอาเอเปกับปีพฤกทั้งไงปุตติดับรำเปิลไคเวจิกาชนำปีป้อมมาเผยมวยสหรัฐอเมริกาเป็นทั้งไงจันดามสัปดาห์นี้บ้านประกาศเก่าโต้รูซีหนึ่งจันตกทางการทัวเตกรอบมิซิลกำติดกายระนอมกู้เจตรงเวอร์ได้กรุธนะหนึ่งขมิ้งการตัวคอเตอร์ขณะองค์การนาซาเวงบ้านบังไฮนการขังสบาพองแดព្រោះអវកាសយានិកអន្តរជាតិទាំងអស់ដែលស្ថិតនៅលើស្ថានីយ៍អវកាសអន្តរជាតិ ISS ត្រូវបានប្រកាសអសន្ននៅបង្កប់ស្នាក់នៅក្នុងជំរកសុវត្ថិភាពដើម្បីកិច្ចចេញពីកំទេចផ្កាយរណបរុស្ស៊ីដែលត្រូវបានគេអះអាងថាមានរហូតដល់ទៅ 1,500 បំណាច់ឯណោះយ៉ាងណាក៏ដោយកាលពីថ្ងៃអង្គារសប្តាហ៍នេះក្រសួងការពារជាតិរុស្ស៊ីបានប្រកាសថាការធ្វើតេស្តគឺទទួលបានជោគជ័យដោយផ្កាយរណបឈ្មោះស៊ីលីណាឌីដែលបានស្ថិតក្នុងកន្លងតារាវិថីតាំងពីឆ្នាំ1982ត្រូវបានកំទេចចោលរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកស៊ីហ្គែលសូគូបានថ្លែងយ៉ាងដូចនេះថាការធ្វើតេស្តមីស៊ីកំពុងស្ថិតក្នុងការអភិវឌ្ឍនេះបានវាប្រហែលចំគោលដៅយ៉ាងល្អឥតខ្ចោះបំណែកដែលបង្កើតចេញពីការធ្វើតេស្តនេះមិនប៉ះពាល់ដល់ប្រតិបត្តិការនៅទីអវកាសនោះឡើយគូបញ្ជាក់ដែរថារដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខេនបានហៅសកម្មភាពរុស្ស៊ីខាងលើនេះថាកំពុងបង្កគ្រោះថ្នាក់ដែលនឹកស្មានមិនដល់ជាពិសេសទៅលើផ្កាយរណបអន្តរជាតិនិងស្ថានីយ៍អវកាស ISS ខណៈអង្គការ NASA បានព្រមានថាហានិភ័យក៏អាចនឹងកើតមានឡើងចំពោះស្ថានីយ៍អវកាសចិនផងដែរជាការឆ្លើយតបទៅកាន់អង្គការ NASA អង្គការអវកាសរុស្ស៊ី Roscosmos បានលើកឡើងថាសញ្ញាប្រកាសអាសន្ននៅលើស្ថានីយ៍អវកាស ISS គឺស្ថិតនៅកម្រិតពណ៌បៃតងប៉ុណ្ណោះហើយដូច្នេះវាពុំមានអ្វីដែលត្រូវឲ្យគ្រប់គ្នាព្រួយបារម្ភនោះឡើយដោយឡែកប្រធានអង្គការ NATO លោក Jens Stoltenberg បានចាត់ទុកទង្វើរុស្ស៊ីនោះថាគ្មានការប្រុងប្រយ័ត្ននិងកំពុងបង្កក្តីព្រួយបារម្ភសហរដ្ឋអាមេរិកបានអះអាងថាខ្លួននឹងបើកកិច្ចពិភាក្សាជាមួយសម្ព័ន្ធមិត្តទាំងឡាយដើម្បីឆ្លើយតបនឹងសកម្មភាពរបស់រុស្ស៊ីចិនបានព្រមានថាសហរដ្ឋអាមេរិកកំពុងតែលេងជាមួយភ្លើងហើយថាជំវិញបញ្ហាកោះតៃវ៉ាន់ប្រទេសចិនបានចេញសារព្រមានយ៉ាងខ្លាំងៗទៅកាន់សហរដ្ឋអាមេរិកថាទីក្រុងវ៉ាស៊ីនតោនកំពុងតែលេងជាមួយភ្លើងហើយថាប្រសិនបើសហរដ្ឋអាមេរិកនៅតែបន្តគ្រប់គ្រងកោះតៃវ៉ាន់ទៀតនៅក្នុងកិច្ចប្រជុំកម្ពុជានិមិត្តក្នុងសប្តាហ៍នេះប្រទេសមហាអំណាចទាំងពីរគឺចិននិងសហរដ្ឋអាមេរិកគឺមានភាពស្និទ្ធស្នាលក៏ប៉ុន្តែទីក្រុងប៉េកាំងបានប្រើឱកាសនៃកិច្ចប្រជុំកម្ពុជានោះព្រមានទៅកាន់សហរដ្ឋអាមេរិកប្រឆាំងនឹងការលើកទឹកចិត្តឲ្យតៃវ៉ាន់ប្រកាសឯករាជ្យចេញពីចិនដីគោលតៃវ៉ាន់ជាដែនដីមានលទ្ធិប្រជាធិបតេយ្យហើយដែលត្រូវបានគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់យ៉ាងណាក៏ដោយចិនបានបញ្ជាក់ថាខ្លួនមានគោលបំណងនាំយកកោះដែលមានលទ្ធិប្រជាធិបតេយ្យមួយនេះមកស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួននៅក្នុងកិច្ចប្រជុំនេះលោក Biden បានចោទជាសំណួរក្តៅមួយចំនួនទៅកាន់មេដឹកនាំចិនជាពិសេសនោះគឺបញ្ហាសិទ្ធិមនុស្សរបស់ប្រទេសនេះតើតោងនឹងស្ថានភាពនៃជនជាតិភាគតិចអ៊ុយគួរដែលកំពុងត្រូវបានចិនជិះជាន់លើសិទ្ធិសេរីភាពរបស់ពួកគេយ៉ាងខ្លាំងនៅខេត្តស៊ីនជៀងពាក់ព័ន្ធនឹងស្ថានភាពភូមិសាស្ត្រនយោបាយក្នុងតំបន់អាមេរិកបានទទួលស្គាល់និងមានទំនាក់ទំនងជាផ្លូវការជាមួយចិនដីគោកក៏ប៉ុន្តែទីក្រុងវ៉ាស៊ីនតោននៅតែគាំទ្រឯករាជ្យភាពរបស់កោះតៃវ៉ាន់ដដែលជាមួយនឹងជំនួយខាងផ្នែកយោធាឲ្យដល់កោះនេះដើម្បីទប់ការពារខ្លួន
សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តសំខាន់សំខាន់ដែលមាននៅក្នុងតំបន់ក៏បានសន្យាថាពួកគេនឹងជួយតៃវ៉ាន់ការពារខ្លួនក្នុងករណីមានការវាយប្រហារពីប្រទេសចិនកសែតដឹកលូបាល់ថាមគ្រប់គ្រងដោយរដ្ឋរបស់ប្រទេសចិនបាននិយាយថាប្រធាននាយកថ្មីរបស់ប្រទេសនេះបានស្ដីបន្ទោសចំពោះភាពតានតឹងនាពេលថ្មីៗនេះលើការប៉ុនប៉ងមកដល់ហើយម្ដងទៀតដោយអាជ្ញាធរតៃវ៉ាន់ដើម្បីស្វែងរកការគ្រប់គ្រងពីសហរដ្ឋអាមេរិកសម្រ
ដែលបានបង្ខំឲ្យប្រជាជនតៃវ៉ាន់ត្រូវធ្វើការជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយដែលគ្រប់គ្រងដោយរដ្ឋមួយនេះបានបន្ថែមទៀតថាចលនាបែបនេះរបស់កោះតៃវ៉ាន់គឺមានគ្រោះថ្នាក់ខ្លាំងណាស់ដូចជាការលេងជាមួយនឹងភ្លើងចឹងអ្នកណាដែលលេងភ្លើងនឹងត្រូវឆេះហើយដុតបំផ្លាញខ្លួនឯងសេតាពីមានបានយល់ថាលោកបៃដិនប្រឆាំងយ៉ាងដាច់ខាតចំពោះកិច្ចខិតខំប្រឹងប្រែងជាឯកតោភាគីដើម្បីផ្លាស់ប្ដូរស្ថានភា
ដែលបានចូលរួមក្នុងសកម្មភាពនេះអគ្គកុងស៊ុលនៃដភីអឆៃណាចៅខ្វាងហួរបានសរសេរក្នុងបណ្ដាញសង្គមទ្វីតធ័រថាប្រធានាធិបតីចិនលោកស៊ីជីនពីងកាលពីថ្ងៃអង្គារកន្លងទៅបានគូបញ្ជាក់ពីការគោរពគ្នាទៅវិញទៅមកនិងការរួមរស់នៅប្រកបដោយសន្តិភាពលោកក៏បានលើកឡើងអំពីកិច្ចសហប្រតិបត្តិការឆ្នេះឆ្នេះដែលជាគោលការណ៍3ក្នុងការអភិវឌ្ឍទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកក្នុងយុគសម័យថ្មីនេះលោកបានសម្ដែងក្តី
ែង ជំនួប រវាង ចិន និង អាមេរិក បាន ចាប់ ដើម មួយ មេ ដឹក នាំ ទាំង ពីរ បាន ស្វាគមន៍ គ្នា យ៉ាង កក់ ក្ដៅ លោក ប្រធាន នាយកដ្ឋាន ស៊ី បាន និយាយ ថា លោក មាន ក្តី រីករាយ ណាស់ ដែល បាន ឃើញ មិត្តចាស់ របស់ លោក ដោយ ពាក្យ នេះ គឺ សំដៅ ទៅ លើ លោក ជូ បៃដិន នោះ ឯង លោក បៃដិន បាន និយាយ ថា អ្នក ទាំង ពីរ តែង តែ មាន ទំនាក់ ទំនង ជាមួយ គ្នា ប្រកប ដោយ ភាព ស្មោះ ត្រង់ បំផុត លោក ប្រធាន នាយកដ្ឋាន អាមេរិក បាន បន្ថែម ថា យើង មិន ដែល ដល់ ចេញ ដោយ ឆ្ងល់ ថា បុរស ម្នាក់ ទៀត កំពុង គិត យ៉ាង ណា នោះ ទេ ឥណ្ឌា ក្រុង នឹង សាង សង់ នាវា ដឹក យន្តហោះ ទី 3 កងទ័ព ជើង ទឹក ឥណ្ឌា មាន ទំនុក ចិត្ត យ៉ាង ខ្ពស់ ទៅ លើ នាវា ដឹក យន្តហោះ ទី 3 របស់ ខ្លួន ហើយ នាវា ដឹក យន្តហោះ ថ្មី នេះ នឹង ត្រូវ បាន រចនា ឡើង ដើម្បី អាច ផ្ទុក ទាំង យន្តហោះ ចម្បាំង និង យន្តហោះ គ្មាន មនុស្ស បើក នេះ បយង តាម ប្រភព ពី អ្នក ជំនាញ បាន និយាយ កាល ពី ថ្ងៃ អង្គារ កន្លង ទៅ បច្ចុប្បន្ន នេះ ប្រទេស ឥណ្ឌា មាន នាវា ផ្ទុក យន្តហោះ ផលិត ក្នុង ស្រុក តែ មួយ គត់ ចំណែក ឯ នាវា ដឹក យន្តហោះ ដែល មាន ឈ្មោះ ថា INS Vikramaditya មាន ដើម កំណើត នៅ ប្រទេស រុស្ស៊ី នាវា ផ្ទុក យន្តហោះ ដែល សាង សង់ ដោយ ជន ជាតិ ឥណ្ឌា ផ្ទាល់ ដែល មាន ឈ្មោះ ថា IAC INS Vikrant ត្រូវ បាន គេ រំពឹង ថា នឹង ដំណើរ ការ យ៉ាង ពេញ លេញ នៅ ឆ្នាំ 2022 ខាង មុខ នេះ ហើយ ខណៈ បច្ចុប្បន្ន នាវា ដឹក យន្តហោះ នេះ កំពុង ត្រូវ បាន ឆ្លង កាត់ ការ ត្រួត ពិនិត្យ មើល បច្ចេកទេស វិទ្យា យ៉ាង ម៉ត់ ចត់ បំផុត ការ ពិភាក្សា លើ លទ្ធភាព ផ្សេងៗ នៃ នាវា ដឹក យន្តហោះ ទី 3 នេះ កំពុង តែ ដំណើរ ការ ទៅ មុខ តាម ប្រភព មួយ ចំនួន បាន ឲ្យ ដឹង ថា រដ្ឋាភិបាល កំពុង តែ សម្លឹង មើល លើ ទិដ្ឋភាព ផ្សេងៗ នៃ គម្រោង មួយ នេះ ហើយ វា នឹង ត្រូវ បាន រចនា ឡើង ដើម្បី ផ្ទុក ទាំង យន្តហោះ ច្បាំង និង យន្តហោះ គ្មាន មនុស្ស បើក នៅ ក្នុង សន្និសីទ សារ ព័ត៌មាន 1 លោក អាដាម នាវឹក ការ៉ាំប៊ី សិង នាយសេនាធិការ កងទ័ព ជើង ទឹក កាលពី ឆ្នាំ មុន បាន និយាយ ថា នាវា ផ្ទុក យន្តហោះ ទី 3 នេះ ឥណ្ឌា គឺ វា ពិត ជា អាច ត្រូវ ការ ចាំបាច់ បំផុត សម្រាប់ កងទ័ព ជើង ទឹក ឥណ្ឌា ដើម្បី ពង្រឹង សមត្ថភាព ការពារ ដែន សមុទ្រ របស់ ខ្លួន ប្រជាពលរដ្ឋ ដែល បាន លើក ឡើង អំពី បញ្ហា ខាង លើ បាន និយាយ ថា គម្រោង នាវា ផ្ទុក យន្តហោះ ទី 3 នេះ ស្ថិត នៅ ក្នុង គម្រោង ផែនការ កំណត់ សមត្ថភាព ដែន សមុទ្រ រយៈ ពេល 15 ឆ្នាំ របស់ កងទ័ព ជើង ទឹក ឥណ្ឌា កងទ័ព ជើង ទឹក ឥណ្ឌា កំពុង កែ ប្រែ MCPP ដោយ មើល ឃើញ ពី ការ ហួស កំណត់ នៅ ក្នុង គម្រោង មួយ ចំនួន ក៏ ដូច ជា ដើម្បី តម្រឹម វា ជាមួយ នឹង ផែនការ អភិវឌ្ឍ សមត្ថភាព ICDP រួម បញ្ចូល គ្នា ក្នុង រយៈ ពេល 10 ឆ្នាំ ដែល កំពុង ដំណើរ ការ ដោយ នាយក ឋាន កិច្ច ការ យោធា ដើម្បី ធានា បាន នៅ វិធី សាស្ត្រ 3 យ៉ាង ដែលជា បញ្ហា ប្រឈម សុវត្ថិភាព នា ពេល អនាគត នៅ ពេល សួរ អំពី នាវា ផ្ទុក យន្តហោះ ទី 3 លោក អាដាម នាវឹក ឯក សាដេម នាមឌៀ កូស្មែន អនុ ប្រធាន សេនាធិការ កងទ័ព ជើង ទឹក បាន និយាយ ថា តម្រូវ ការ នាវា ផ្ទុក យន្តហោះ ទី 3 នឹង ត្រូវ ធ្វើ ឡើង នៅ ពេល ខាងមុខ លោក បាន ប្រាប់ អ្នក យក ព័ត៌មាន នៅ ក្នុង ព្រឹត្តិការណ៍ មួយ ថា ទាំង នាវា ផ្ទុក យន្តហោះ ទី 3 នាវា មួយ ទឹក និង យន្តហោះ ល្បាត ដែន សមុទ្រ នឹង មាន តួ នាទី យ៉ាង ច្បាស់ លាស់ ក្នុង ជួរ កងទ័ព របស់ យើង នា ពេល ខាងមុខ នាវា ដឹក យន្តហោះ IAC Vikrant ត្រូវ បាន សាង សង់ ឡើង ក្នុង តម្លៃ ប្រមាណ 23,000 រូបី ហើយ នៅ ក្នុង ខែ សីហា នាវា ដឹក យន្តហោះ 1 គ្រឿង នេះ បាន ដាក់ ឲ្យ បើក ធ្វើ ដំណើរ សាក ល្បង ជា លើក ដំបូង តាម សមុទ្រ រយៈ ពេល 5 ថ្ងៃ វា ត្រូវ បាន បញ្ចប់ បេសកកម្ម កម្ម មួយ នេះ បាន យ៉ាង ល្អ ពោល គឺ គ្មាន បញ្ហា បច្ចេកទេស ណា មួយ ត្រូវ បាន កើត មាន ឡើង លើ នាវា ដឹក យន្តហោះ ថ្មី 1 គ្រឿង នេះ ឡើយ កាល ពី ខែ កុម្ភៈ ឆ្នាំ មុន នាយ សេនាធិការ ការពារ ជាតិ លោក អាដាម សនី Bipin Rawat បាន បង្ហាញ ថា កងទ័ព ជើង ទឹក ឥណ្ឌា ប្រហែល ជា មិន ទទួល បាន ការ យល់ ព្រម សម្រាប់ នាវា ផ្ទុក យន្តហោះ ទី 3 នៅ ពេល ខាង មុខ ដល់ ខ្លី នេះ នោះ ទេ ដោយ សារ តែ ឥណ្ឌា កំពុង ផ្ដោត អាទិភាព ខ្លាំង លើ ការ ផលិត នាវា មួយ ទឹក ដើម្បី ពង្រឹង សមត្ថភាព ដល់ កងទ័ព ជើង ទឹក របស់ ខ្លួន លោក អាដាម សនី រ៉ាវ៉ាត់ បាន និយាយ ថា ការ ចំណាយ ប្រាក់ ច្រើន ក៏ អាច ជា កត្តា សំខាន់ ក្នុង ការ សម្រេច ចិត្ត លើ បញ្ហា នេះ ផង ដែរ ដោយ សារ តែ នាវា ដឹក យន្តហោះ គឺ មាន តម្លៃ ថ្លៃ ខ្លាំង ណាស់ ការ ប៉ះ ទង្គិច គ្នា បាន ផ្ទុះ ឡើង នៅ ព្រំដែន បេឡារុស និង ប៉ូឡូញ
ខណៈដែលវិបត្តិជនភៀសខ្លួនកាន់តែអាក្រក់ទៅអាក្រក់ទៅការប៉ះទង្គិចគ្នាបានផ្ទុះឡើងរវាងជនភៀសខ្លួនដែលជាប់គាំងនិងឆ្មាំងព្រំដែនប៉ូឡូញនិងបេឡារុសកាលពីព្រឹកថ្ងៃអង្គារយោងតាមក្រសួងការពារជាតិរបស់ប្រទេសប៉ូឡូញហៅកាត់ថា MOD បានដឹងថាជនភៀសខ្លួននៅច្រកព្រំដែនគូស៊ីកាដែលព្យាយាមឆ្លងចូលទៅក្នុងប្រទេសប៉ូឡូញតាមសេចក្តីរាយការណ៍បានគប់ដុំថ្មទៅលើឆ្មាំងប៉ូឡូញដែលបានឆ្លើយតបដោយប្រើកណ្ដុងបាញ់ទឹកនិងឧស្ម័នបង្ហូរទឹកភ្នែកអាមូឌីបានយល់ថា ជនចំណាក់ស្រុកបានវាប្រហារទាហាននិងអ្នកយាមរបស់យើងដោយដុំថ្មហើយកំពុងព្យាយាមបង្ខាំងរបងដើម្បីកុំឲ្យចូលទៅកាន់ទឹកដីប៉ូឡូញកងកម្លាំងរបស់យើងបានប្រើឧស្ម័នបង្ហូរទឹកភ្នែកដើម្បីរារាំងការឈ្លានពានរបស់ជនចំណាក់ស្រុកលោកម៉ាតាសេមេនីកាមកពីគ្រូប៉ាក្រានីកាដែលជាសម្ព័ន្ធនៃអង្គការក្រៅរដ្ឋាភិបាលដែលកំពុងឆ្លើយតបទៅនឹងវិបត្តិអមនុស្សធម៌នៅព្រំដែនបានប្រាប់អាចារ្យសេរាថាការប្រើប្រាស់កម្លាំងដោយប
lang po loin mình trâm tại khó chí măng tế. Thêm tiếng ác mà nụ sử thua phong đài. Vì mình chí tế thả tạm miên rồi bùa nà mùi khăn ông chùm nòm chôn phía khá luôn. Khả nạ giang hỏi nà bù lì mà nét bàn rộng rồi bùa. Chí măng bồm đài po loin bàn dây thả. Chôn chùm nạ sọ khó chí măng bàn bà mô phát đông nơi trọng bồm đài khăn ông tì krong su nì ca. Nơi kháng Belarus. Krom thamay ní đài rô hô mặt tồn ở bên ní bàn ông quý nơi tạm bồm đài cầm phong châu ruông chì mùi bùa kê. ការប៉ុនប៉ងឆ្លងដែនដោយបង្ខំកំពុងត្រូវបានរៀបចំអ្វីៗកំពុងកើតឡើងក្រោមការគ្រប់គ្រងរបស់កងកម្លាំងបេឡារុសនៅព្រឹកថ្ងៃអង្គារនេះប៉ូលីសនិងកងកម្លាំងសន្តិសុខប៉ូឡូញកាន់តែច្រើនបានមកដល់ព្រំដែនដើម្បីការពារអ្វីដែលអាជ្ញាធរប៉ូឡូញអះអាងថាជាការប៉ុនប៉ងរបស់ជនចំណាកស្រុកដើម្បីឆ្លងដោយខុសច្បាប់ចូលទៅក្នុងទឹកដីប៉ូឡូញនិងសហភាពអឺរ៉ុបខ្សែវីដេអូដែលបានបង្ហោះលើបណ្ដាញសង្គមបានបង្ហាញថា
Belarus. តែនេះគឺជាលទ្ធផលនៃវិបត្តិភូមិសាស្ត្រនយោបាយបូព៌ាខាងលិចដែលពាក់ព័ន្ធនឹងទីក្រុងវ៉ាសាវនិងសម្ព័ន្ធមិត្តនឹងទីក្រុងមីនស្នឹងមូស្គូយោងតាមច្បាប់អន្តរជាតិអ្នកដែលស្វែងរកទីជ្រកកោនមានសិទ្ធិទាមទារនៅច្រកព្រំដែនផ្លូវការទោះជាយ៉ាងណាក៏ដោយឆ្មាំងព្រំដែនប៉ូឡូនបាននឹងកំពុងបដិសេធសិទ្ធិនោះចំពោះអ្នកស្វែងរកសិទ្ធិជ្រកកោនជាច្រើនដែលបានប៉ុនប៉ងឆ្លងកាត់ព្រំដែនចាប់តាំងពីវិបត្ត
ជនភៀសខ្លួនជាច្រើនកំពុងចំណាយពេលជាច្រើនសប្តាហ៍នៅក្នុងព្រៃដែលគ្របដណ្ដប់ព្រំដែនដោយព្យាយាមចាក់ចេញពីតំបន់ព្រំដែននិងស្វែងរកសិទ្ធិជ្រកកោនអញ្ញាធិបតេយ្យលន់បានអនុម័តច្បាប់ដែលមានប្រសិទ្ធភាពស្របច្បាប់ចំពោះការរុញច្រានបន្ទាប់ពីការអនុវត្តនៅតែគួរឲ្យសង្ស័យនៅក្រមច្បាប់អន្តរជាតិក៏ដោយជាងនេះទៅទៀតតំបន់ព្រំដែនដែលត្រូវបានគេសម្គាល់ថាជាស្ថានភាពអាសន្នដែលមានន័យថាវាមិនអាចចូលទៅដល់ប
ទីក្រុងមីនបានដកទឹកថាការសម្រាប់ពលរដ្ឋនៃរដ្ឋមជ្ឈិមបូព៌ានិងអាហ្វ្រិកមួយចំនួនហើយបានបើកទីភ្នាក់ងារទេសចរចច្រើនដែលផ្ដល់មតិយោបាយងាយស្រួលនិងថោកដើម្បីទៅដល់អឺរ៉ុបអ្នករិះគន់បេរ៉ុសនិយាយថាទង្វើនេះអាចជាទង្វើសងសឹកប្រឆាំងនឹងពលលួយដែលជាការគ្រប់គ្រងការតវ៉ាការពិឆ្នាំមុនប្រឆាំងនឹងប្រធាននាយកដីអាឡិចសេនដឺលូកាសិនកូកងទ័ពរុស្ស៊ីដាក់មើលអ្នកនៅព្រំដែនអ៊ុយក្រែនខណៈប្រទ
កងកម្លាំងរុស្ស៊ីដ៏មិនអ្នកបានទៅដល់ព្រំដែនអ៊ុយក្រែនក្នុងពេលដែលប្រទេសលោកខាងលិចកំពុងមានការប្រួយបារម្ភថារុស្ស៊ីអាចនឹងបើកសមរភូមិសង្គ្រាមជាមួយអ៊ុយក្រែនយ៉ាងឆាប់រហ័សលោកប្រធាននាយដ្ឋមន្ត្រីអ៊ុយក្រែនវ៉ូឡូឌីមៀរសេឡេនស្គីបានយល់ថាបណ្ដាប្រទេសលោកខាងលិចបានចែករំលែកអំពីចលនារបស់កងទ័ពរុស្ស៊ីបន្ទាប់ពីអាមេរិកកាំងបានព្រមមានពីសង្គ្រាមនៅខាងក្លាលោកប្រធាននាយដ្ឋមន្ត្
ព្រោះរុស្ស៊ីកំពុងតែប្រមូលកម្លាំងតបជិត10ម៉ឺននាក់នៅក្បែរព្រំដែនរបស់យើងហើយទន្ទឹមនឹងគ្នានេះវាមានក្រុមឡើងបានឆ្លើយតបទៅវិញចំពោះការលើកឡើងបែបនេះដោយអះអាងចំពោះការបង្កើនកម្លាំងយោធានៅក្នុងតំបន់ដោយសម្ព័ន្ធមិត្តរបស់អង្គការណាតូក្រសួងការពារជាតិអ៊ុយក្រែនបានលើកឡើងអំពីចំនួនទាហានរុស្ស៊ីនៅជិតព្រំដែនចំនួន9ម៉ឺននាក់កាលពីថ្ងៃទី3ខែវិច្ឆិកាហើយវីដេអូបង្ហាញពីថ្មីៗនេះរុស្ស៊ីបានដា
ដោយសារតែការប្រឆាំងនឹងរុស្ស៊ីការថានាំចេញពីតំបន់មូស្គូភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែនរួមទាំងសម្ព័ន្ធមិត្តអង្គការណាតូបានកើនឡើងចាប់តាំងពីអ៊ុយក្រែនបានបើកការវាយប្រហារតាមផ្លូវអាកាសកំទេចកំភ្លើងធំរបស់រុស្ស៊ីនៅក្នុងតំបន់ផ្ទៃខ្លួន
Hai mùi tiết phiếp tàn tăng càng làng khlang tăng tập bị bà là rốt để giúp Rússi thuê cho khăn bằng ai. Bạn bệnh chung chân ảnh tàu bảo vệ khó chí bắp tập cảm phụng đàn bồ lùi. Rússi trở bằng kì dô khơi thả. Cứ chỉ nè riêng chấm ở chung ảnh tàu bảo vệ khó chí bắp tập cảm phụng đàn bồ lùi. Hãy nợ bê khói máu thuê bà chìa mật tế nợ các bài bà tế các bài kháng. Nâng bà đạch luôn bà cả rốt khóng cả chung trên phía xâm nạ bọn thông Rússi mùi nì. Cú ấy đăng đại thả chung ảnh tàu bảo vệ Belarus để phía luôn tập cảm bà tế bồ lùi. เหตุการณ์คือจะแต่ตั้งยุติจุนตนตำหนักเนียนนี้กรมประเทศโลกแห่งหนึ่งบารมคลายกลายเมียงกาประตูสังเครียมระเบียงรัสเซียนั่งอุยแกรนในระดับระเบียงโปแลนด์นั่งเบลารุสโดยสารแต่ปัญหาจนเพียงล้วนเกี่ยวกับปงแต่บารมปีเพียบตันทางกลางมวยเทียดในพรมแดนระเบียงอุยแกรนนั่งรัสเซียกรมประเทศประจำโลกมีอำนาจนั่งอ่อนเคลียกับปงแต่ซับซิลเคลียร์อย่างสำงานทารุสีไอประหายเจอกับปงเตรียมเรียบกับร่องเฉลี่ยเปลี่ยนโจตักใดอุยแกรนโลกอันตันีพลิงเกน รัฐมนตรีการบริหารอเมริกาบันเลือกล้างการไปทางไหนที่ดับบุญวิจการถ้าสกามอภิเษกได้รับบอบดักน้ำเบลารุสดักน้ำได้ลุกลูกาเชนโกกับปงแต่เพื่อได้ปราบปราชจนเพียคลุ้นเจียวนกู้เจียสกามอภิเษกบ่มใบบ่มบะสามกีเพียมระเวียงสมัยจักรสหภาพยุโรปนั่งมีการมาวัดทบบ่มผ่อนผันเองบ่มใบการจับอารมณ์กับออยกรมประเทศรับมือเคยปีสกามอภิเษกเตรียมกับล้างระบอบรัสเซีย ในตามพรมแดนอุยแกรนในขนงเกษมเพียรมวยพัดดอลโดยกษัตริย์ไฟนันซอลแทมลูกชายฮานามาเลียอนุรัมมันตรีกระทรวงการพิเศษอุยแกรนบันอาฮังธาในระดับเรื่องเงินนี้กุรุซีปฏิอาชีพสกามอภิบังก่ออาสเทรอภิบมาเลออุยแกรนเมนสมัยเจ้าได้ทายโยงตามรัฐธรรมนูญอุยแกรนนั่งกรมประเทศประจำมาโลรัสเซียบันจะลัดท็อปในตามบันไดพรมแดนอุยแกรนจำนวนอย่างหอยนะมวยแสนมวยหมื่นบุญปอนเนี่ย จิตกรรมเพียบจะลาดท็อปได้มีจำนวนเลือกการปิดไขมิซาให้มันเม้นเจริญเป็นในการทุ่มสมยุทธโยธีเตะการปิดไขซาวสัปดาห์มุนบรรดาปอร์มินอังเคลบันจบสายถ้ารัฐธรรมนูญอังเคลบันเตรียมบรรจุกำลังจำนวนประมวยโดยได้จะกองกำลังปิดเซ่ดับใบแต่โจช่วยอุยแกรนขนมการในมีการเฉลี่ยเปลี่ยนปีสำนักรัสเซียยานากระดอยลุกสเตฟานเซเฟน เนริกาปอร์มีวิชุบารังอันตรายชีตออฟไอประจำนาฏิกรงเกี่ยวคือกรมจารกิจสำนักระบบอเมริกนั่งอังเคลห้ากำปองแต่บ่มปองปอร์มีนนำไปบ่มไพ่มาเตะซาเทรณะตามระยะการปราบปรามบรรดาสอบสายปอร์มีนก็ปันไตลูกตัวสกอลถ้าสถานการณ์นี้เติร์ดแต่ตัวบานกาตามด้านออยจวบละอัดอ่อนยุ่งตามเนริการุ่มนี้ของท็อปอุยแกรนปัจจุบันมีสมรรถภาพล่อประสาทจรณะบนท็อปปีบานตัวจุ่มนุ้ยแต่งการบังหันนั่งซ้อมเพื่อปีกองท็อปอเมริกอังเคลนั่งตุกี กับปัตย์รัสเซียในแต่จังจำจัดจ้องฉบับยกได้อุยแกรนและเดลแต่เพียบจะได้กู้ได้จันโครงทัวร์จมูกอาเซียนจีจุ่มเฮียนสำคัญสำหรับเชนและขนมจุ่มลู่สมดจันขันทบุ้งเมนเตสมาคมอาเซียนนั่งจันมีบ่มนองจกเกจโปร่งเปลี่ยนเพียบจะได้กู้จดตัดซะดอตลุ่มตะลีมวยได้คลำซานในเกจโปร่งเปลี่ยนนี้อาจผลเลื่อนต่อการทัวร์ในกิจกรรมการวิทยุหรือก็ตำแหน่งตำนงภายในยุทธบาล รัฐบาลสหรัฐอเมริกาบังปอดการกอมโตรดอตบอนอาเซียคเนขนองระยะเป็นประมาณชั่งน้ำจังกรอยนี้และพดอนอานุพิบการเปลี่ยนการบันดาลนายโยเทียนั่งบังปอดสัญญาปรมิ้นดอรัฐบาลจันเตะต้นนังการปงริจอติปอร์บอจันนักนองสมดจันขันทบงปนตายในวิพีนินเนียทศหรัฐอเมริกาบันดาลกรอยจันเตะปอนนังการกอมโตรภายในเศรษฐกิจและประเทศไกรกรอนดอตบอนอาเซียคเนตระกา Look Alenchong ศาสตราจารย์โรงในมหาวิทยาลัยเอสราชนันทนำสำหรับการศึกษากิจการอันตรายชีตในสกอตแลนด์ไปเจอกับวิทยานันยางหรือหาเป็นทนันยางเทคโนโลยียูนิเวอร์ซิตี้ขนมประเทศสหประชาชาติมันทลายถ้าขยมกึศทารัฐบาลกรุงวอชิงตันกู้ตมิงการบรมโดยสาธิกาบ่งการสับเปียบบทจำนวนทำไมโดยปราบไปเจอกับวิทยาตุนเนิบตุนเนิบนั่นมันจำใบในขนมการจูสนาอัติพลมีนพรีบรบสหรัฐอเมริกขนมการประกู้ประเทศจมูกหนังเจนุเต โลบามันไทม์ธรรมดาประเทศในอาเซียนคือไอซ์นาสมการกอมโตรได้ตนพลนปีประเทศจันทปนสำหรับจุ่มนุ้ยภายในเหตุธารจนาสมปอนมนตรีสหรัฐอเมริกาเลือกล้างถ้ารัฐบาลกรุงปีกังกับพงทัวร์สกามอภิเษกผู้พรมนายระบอบคลวงขนมจุ่มลู่อัฐปตายอภิเษกในสมดจันทร์ขันตบงจมูกนั้นก็ไต้หวันนั่งประเทศสมาชิกอาเซียนมวยจำนวนเตียนคือประเทศโปรตุเกสมาเลเซียฟิลิปปินส์นั่งเวียดนาม ตามเจสได้ยาเซียนคือจะตบบอลอับเชียกระดมวยตัวไปจีประเทศเจสมาชิกดำเนินพรมประตูจบสมดบางตุลมตุลีจมพูจมนุยโยธีระบาดสหรัฐอเมริกาโดยหลุดจงบานเจ้าเจสมนุกทัตตาสหรัฐอเมริกาเปิดเจนก่อสร้างพิภพโลกจะทำให้อัปราสาหรือกังเงียตะรกตัวนาตีระบาดคลุนหลังเว้นขนมสมัยสังเครียมตรเจียเพียบจะได้กู้ยุติศาสตร์ตุลมตุลีกรมเนสไลเชียมาปีสกอตเชียไลวูฮันนั่งสกอตเชียไลคอสตอลคาโรลินาบานรูเคยในขนมการศึกษาสไลเชียมวยถ้า
ភាពជាដៃគូមិនមែនជារឿងចម្លែកសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកនោះទេហើយប្រទេសចិនមានភាពជាដៃគូជាមួយប្រទេសចំនួននិងត្រូវបានធ្វើឡើងក្រោយពីមានកិច្ចព្រមព្រៀងចិននិងអាស៊ានសេនទៀតអរិយៈពេល37ឆ្នាំកន្លងមកដែលក្នុងនោះរួមមានទាំងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីផងដែរជ្រឹកលក្ខណៈនៃភាពជាដៃគូនាំមួយអាស្រ័យលើសកម្មភាពក្រោយមកទៀតរបស់ប្រទេសហត្ថលេខីប៉ុន្តែចិននិងអាស៊ានជាទូទៅផ្ដោតលើកំណើនសេដ្ឋកិច្ចលោកហួងខ្វេបូសាស្ត្រាចារ្យរងផ្នែកការទូតនៅសាកលវិទ្យាល័យជាតិនៃសំណងចាងឈីយូនីវើស៊ីធីក្នុងទីក្រុងត
ចំនួន18លានអ្នកដែលមកធ្វើទេសចរក្នុងប្រទេសវៀតណាមនៅឆ្នាំ2019មុនការរាតត្បាតជំងឺកូវីដ-19ដែលស្រីហុងបញ្ជាក់ដូចនេះថានៅភាគខាងត្បូងនៃប្រទេសវៀតណាមប្រសិនបើពួកគេមកធ្វើទេសចរពួកគេក៏វិនិយោគក្នុងរោងចក្រមួយចំនួនដែរពួកគេបង្កើតរោងចក្រជាច្រើននិងវិនិយោគលើវិស័យកសិកម្មមួយចំនួននៅតាមតំបន់ដីសណ្ដទន្លេមេគង្គដូចជាចំការទុរេនជាដើម ចំនួនសមុទ្រចិនខាងត្បូងប្រទេសចិនប្រើប្រាស់រង្វង់ដែនទឹកដែលខ្លួនទៀមទានៅសមុទ្រចិនខាងត្បូងគំនូស 9 ចំណុចដោយយោងលើកំណត់ត្រាដែនសមុទ្រពីសម័យរាជវង្សនានាពីមុនដើម្បីទៀមទាកាន់កាប់ចំណែកចំនួនកៅសភីរយនៃសមុទ្រចិនខាងត្បូងសមុទ្រចិនខាងត្បូងមានទំហំ3.3លានគីឡូម៉ែត្រការ៉េប្រទេសប្រជែងទៀមទាកាន់កាប់ដែនសមុទ្រចិនខាងត្បូងនេះផ្សេងទៀតរំពឹងឃើញផ្លូវទឹកមួយនេះដោយសារតែការនេសាទការដឹកជញ្ជូនទំនិញតាម
ក្រោយនេះចិនបានធ្វើឲ្យប្រទេសប្រជែងផ្សេងទៀតខាងសម្បាតាមរយៈការចាក់បំពេញកូនកោះនានានៅសមុទ្រចិនដែលលាតសន្ធឹងពីកោះហុងកុងទៅកាន់កោះប៊ូណឺសម្រាប់ប្រើប្រាស់ដោយយោធា រដ្ឋាភិបាលក្រុងប៉េកាំងបានបញ្ជូននាវាម្ដងមកកាលទៅកាន់តំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ប្រទេសផ្សេងទៀតអ្នកសិក្សាស្រាវជ្រាវនានារំពឹងថាកិច្ចព្រមព្រៀងភាពជាដៃគូយុទ្ធសាស្ត្រទូលំទូលាយមួយនេះនឹងផ្ដោតលើរបៀបវារៈដែលមិនពាក់ព័ន្ធនឹងនយោបាយប្រទេសចិននិងសមាគមអាស៊ានបានលើកឡើងអំពីសារៈសំខាន់នៃការធ្វើការជិតស្និទ្ធជាមួយគ្នាដើម្បីកាត់បន្ថយផលប៉ះពាល់នៃការរាតត្បាតនៃជំងឺកូវីដ-19 និងពន្ល
ដែលបានចុះហត្ថលេខាជាមួយនឹងប្រទេសអាស៊ានដើម្បីបង្កើតកិច្ចព្រមព្រៀងគ្នានៅក្នុងកិច្ចប្រជុំនោះថានឹងបង្កើតកិច្ចព្រមព្រៀងភាពជាដៃគូនេះលោកជុងបានថ្លែងទៀតថាប្រទេសសមាជិកអាស៊ានដែលមានរួមឡាវឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមបានទទួលយកប្រាក់វិនិយោគផ្នែកហេដ្ឋារចនាសម្ព័ន្ធក្នុងកម្រិតផ្សេងៗគ្នាពីប្រទេសចិនរួចទៅហើយ ចិនបានបង្កើនចំនួននឹងការវិនិយោគនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បន្ទាប់ពីបានចាញ់ក្តីនៅតុលាការអន្តរជាតិតេតិននឹងភាពស្របច្បាប់នៃការទាមទាររបស់ខ្លួនលើការកាន់កាប់ដែនសមុទ្រចិនខាងត្បូងលោកហួងបានថ្លែងថាការផ្តោតលើសេដ្ឋកិច្ចសម្រាប់កិច្ចព្រមព្រៀងភាពជាដៃគូនេះអាចជួយឲ្យបញ្ហាសមុទ្រចិនខាងត្បូងវិវត្តទៅមុខតាមស្រួលដោយខ្លួនឯងលោកបានចង្អុលបង្ហាញថា ក្រុមប្រតិបត្តិការអាស៊ាននឹងចិនដែលនៅទីបំផុតប្រហែលជាអាចធ្វើទៅបាននោះអាចនឹងជួយបញ្ជាមិនឲ្យមានគ្រោះអាក្រក់ណាមួយកើតឡើងនៅសមុទ្រចិនខាងត្បូងបានលោកចាយបានថងបាខលសាស្ត្រាចារ្យកិច្ចការដែនសមុទ្រអន្តរជាតិនៅអេសកូវជាឡៃហ្វីលីពីនក្នុងទីក្រុងខេសានប្រទេសហ្វីលីពីនបានយល់ថាប្រទេសចិនអាចរំពឹងឃើញកិច្ចព្រមព្រៀងភាពជាដៃគូនេះរួចហើយថាជាសញ្ញានៃស្ថិរភាពនៅតំបន់អាស៊ីបន្ទាប់បីជាមានការប្រជែងពីសហរដ
ខែកញ្ញាឆ្នាំ 2021 កាលពីឆ្នាំមុនសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងដបដងទៅកាន់សមុទ្រចិនខាងត្បូងលោកបានថងបាក់ខបានថ្លែងទៀតថាកិច្ចប្រឹងប្រែងភាពជាដៃគូចិនអាស៊ាននេះអាចជាការឆ្លើយតបចំពោះក្តីបារម្ភរបស់ចិនអំពីកិច្ចប្រឹងប្រែងអាក្លីសច្រើនជាង ដោយជាថ្មីម្ដងទៀតចិនកំពុងព្យាយាមធ្វើយ៉ាងណាឲ្យមានតុល្យភាពតាមរយៈវិធានការទាំងនេះលោកបានថងបាក់ខជឿថាចិនចាត់ទុកកិច្ចប្រឹងប្រែងភាពជាដៃគូនេះថាជាមធ្យោបាយមួយដើម្បីទប់ទល់ឥទ្ធិពលរបស់ប្រទេសអូស្ត្រាលីចាក់កភពអង់គ្លេសនិងសហរដ្ឋអាមេរិកនៅតំបន់អាស៊ីអាគ្នេយ៍លោកបានបន្ថែមទៀតថាដូចគ្នានេះដែរកិច្ចប្រឹងប្រែងភាពជាដៃគូនេះ
គឺជាមធ្យោបាយដ៏ល្អដើម្បីបង្ហាញអំពីការវិវត្តមួយចំនួនខ្មោចយន្តហោះច្បាំងបំបាំងកាយF-35ត្រូវបានរកឃើញហើយនៅក្រុងបាត់សមុទ្រយន្តហោះច្បាំងដ៏ទំនើបដែលមានតម្លៃរហូតដល់ទៅ100លានប៉ោនរបស់ចក្រភពអង់គ្លេសដែលមានបំពាក់ទៅដោយបច្ចេកវិទ្យាសម្ងាត់កម្ពស់របស់សហរដ្ឋអាមេរិកត្រូវបានធ្លាក់ចូលទៅក្នុងសមុទ្រមេឌីទែរ៉ាណេ លើដែនទឹកអន្តរជាតិកាលពីព្រឹកថ្ងៃអង្គារកន្លងទៅហើយទើបត្រូវបានក្រសួងការពារជាតិអង់គ្លេសទម្លាក់ព័ត៌មាននេះចេញកាលពីថ្ងៃទី15មិថុនាក្រោយពីបានធ្លាក់និងលិចបាត់ចូលទៅក្នុងសមុទ្រមេឌីទែរ៉ាណេមិនយូប៉ុន្មានបេសកកម្មស្វែងរកយន្តហោះចម្បាំងF-35B Lightning របស់កងទ័ពជើងទឹកអង់គ្លេសក៏ត្រូវបានចាប់ផ្ដើមឡើងមុនពេលដែលយន្តហោះចម្បាំងបំបាំងកាយដ៏ទំនើបមួយគ្រឿងនេះត្រូវបានធ្លាក់ចូលក្នុងដៃរបស់ប្រទេសរុ
ហើយប្រសិនបើរុស្ស៊ីរកឃើញមែននោះបច្ចេកវិទ្យាសម្ងាត់កម្ពុជាមានបំពាក់ទៅលើយន្តហោះចម្បាំងបំបាំងកាយប្រភេទនេះនឹងត្រូវរុស្ស៊ីយកបានដោយមិនចំណាយប្រាក់សម្បីតែមួយដុល្លារយន្តហោះចម្បាំង F-35គឺជាយន្តហោះចម្បាំងបំបាំងកាយចំនួនទី5ដែលមានសមត្ថភាពខ្ពស់ក្នុងការវាយប្រហារពីលើអាកាសនិងសង្គ្រាមអេឡិចត្រូនិកហើយដែលត្រូវបានកងទ័ពអាកាសអង់គ្លេសសរសើរមិនដាច់ពីមាត់ថាល្អបច្ចេកវិទ្យាដែលមានបំពាក់ទៅលើយន្តហោះប្រភេទនេះដែលរចនាឡើងដោយសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យវាអាចហោះហើរដោយសេរីក្នុងល្បឿនលឿនបំផុតនៃចំពោះមុខប្រព័ន្ធរ៉ាដាដ៏ទំនើបពោលគឺប្រព័ន្ធរ៉ាដាមិនអាចចាប់យកសញ្ញាន
ដែលត្រូវបានគេស្គាល់ជាទូទៅថាដាំបូស្ទ័រយន្តហោះចម្បាំងដ៏ទំនើបនិងមានតម្លៃថ្លៃបំផុតរបស់ចក្រភពអង់គ្លេសនេះគឺមានកៅអីតែមួយគត់អាចចុះចតបញ្ឈរបានហើយត្រូវការផ្លូវរត់ប្រវែងខ្លីតែប៉ុណ្ណោះដើម្បីអាចហោះហើរឡើងបាននេះគឺជាលើកទី1ហើយសម្រាប់ចក្រភពអង់គ្លេសដែលត្រូវមកជួបនឹងគ្រោះថ្នាក់ធ្លាក់យន្តហោះចម្បាំងដ៏ទំនើបមួយប្រភេទនេះចូលទៅក្នុងសមុទ្រហើយវាគឺជាគ្រោះថ្នាក់លើកដំបូងផងដែ
HMS Queen Elizabeth នេះគឺអាចផ្ទុកយន្តហោះច្បាំងបានរហូតដល់ដល់60គ្រឿងឯណោះហើយយន្តហោះច្បាំងអាហ្វ35ទាំងនេះក៏ធ្លាប់បានបើកការវាយប្រហារតាមផ្លូវអាកាសទៅលើគោលដៅរបស់ក្រុមអង្គការរដ្ឋអ៊ីស្លាមដែលមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊េរីផងដែរឧបទ្ទវហេតុនេះបានកើតឡើងភ្លាមៗបន្ទាប់ពីយន្តហោះមួយគ្រឿងនោះ កំពុងធ្វើការហោះហើរដោយបង្ខំឱ្យអ្នកបើកយន្តហោះលោតចេញមកពីខាងក្រៅតាមរយៈប៉ុងសុវត្ថិភាពមួយដែលមាននៅក្នុងយន្តហោះច្បាំងនោះស្រាប់ក្រុមជួយសង្គ្រោះត្រូវបានបញ្ជូនចេញភ្លាមៗដើម្បីសង្គ្រោះគាត់តាមរយៈអូតធម្មវិកាហើយគាត់គ្រាន់តែរងរបួសបន្តិចបន្តួចតែប៉ុណ្ណោះរីឯបំណែកនៃយន្តហោះច្បាំងដែលបានធ្លាក់នៅវិញគឺត្រូវបានរកឃើញហើយនៅរុស្ស៊ីថ្ងៃពុធហើយកំពុងត្រូវបានការពារដោយមានជំនួយពីអ្នកមួយទឹកនិ
ទឹកដីនេះបានបង្កើនការព្រួយបារម្ភអំពីបញ្ហានិងការចំណាយប្រាក់ដោយច្រើនជាបន្តបន្ទាប់ដែលកើតមានឡើងនាពេលអនាគតក្នុងឆ្នាំ2020ការធ្វើតេស្តរបស់មន្ទីរពេទ្យបញ្ជាការលើយន្តហោះច្បាំងបំបាំងកាយចំនួនទី5នេះបានរកឃើញកំហុសបច្ចេកទេសខុសៗគ្នាដល់ទៅចំនួន 237ចំណុចឯណោះលើប្រព័ន្ធប្រយុទ្ធរបស់យន្តហោះច្បាំង រដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសលោកប៊ីនវ៉ាលិនបានយាយការពីថ្ងៃអង្គារថាយន្តហោះ F-35បានធ្លាក់ចុះភ្លាមៗបន្ទាប់ពីធ្វើការហោះហើរយើងមានក្តីរីករាយណាស់ដែលអ្នកបើកយន្តហោះរបស់យើងមានសុវត្ថិភាពនិងអាចវិលត្រឡប់មកលើនាវាដឹកយន្តហោះវិញបានជើងហោះហើរប្រតិបត្តិការនិងការហ្វឹកហាត់របស់យើងគឺនៅតែបន្តបើទោះបីជាមានឧបសគ្គហើយនេះក៏ឡើងក្តីក្រសួងការពារជាតិអង់គ្លេសបានយាយថាអ្នកបើកយន្តហោះច្បាំង F-35របស់អង់គ្លេសមកពីនាវាដឹកយន្តហោះ HMS Quinn Elizabeth ត្រូវបានខ្ទាតចេញពីយន្តហោះក្នុងកំឡុងពេលនៃការធ្វើប្រតិបត្តិការហោះហើរជាប្រចាំនៅឯសមុទ្រមេឌីទែរ៉ាណេកាលពីព្រឹកអ្នកបើកយន្តហោះរបស់យើងត្រូវបានត្រឡប់មកកាន់នាវាដឹកយន្តហោះវិញប្រកបដោយសុវត្ថិភាពរីឯការស៊ើបអង្កេតបានចាប់ផ្តើមធ្វើការហើយដូច្នេះវាមិនសមរម្យនោះឡើយក្នុងការធ្វើអត្ថាធិប្បាយបន្ថែមជុំវិញករណីធ្លាក់យន្តហោះនេះ
ទោះបីជាយន្តហោះចម្បាំងបំបាំងកាយF-35មានកំណត់ត្រាសវត្ថិភាពខ្ពស់ល្អក៏ដោយចុះវាពិតជាមិនរួចនោះទេចំពោះយន្តហោះដែលមានសមត្ថភាពខ្ពស់មួយចំនួនដែលកំពុងធ្វើប្រតិបត្តិការក្នុងបរិយាកាសសមុទ្រនិងត្រូវបាត់បង់ភាពជាលក្ខរបស់វានៅដំណាក់កាលខ្លះតៃវ៉ាន់បើកបង្ហាញយន្តហោះចម្បាំងF-16V បានបង្ហាញការកោតសរសើរចំពោះកិច្ចសហប្រតិបត្តិការយោធាជាមួយទីក្រុងវ៉ាស៊ីនតោនខណៈពេលដែលលោកស្រីបានបញ្ជូនយន្តហោះចម្បាំងដំបូងបង្អស់របស់ខ្លួនគឺយន្តហោះចម្បាំងF-16V ដែលត្រូវបានគេមើលឃើញថាគឺជាការធ្វើឲ្យប្រសើរឡើងជាមួយនឹងជំនួយរបស់សហរដ្ឋអាមេរិកដើម្បីពង្រឹងការការពារកោះនេះនៅក្នុងកំឡុងពេលមានភាពតានតឹងកើនឡើងរវាងទីក្រុងតៃប៉េនិងទីក្រុងប៉េកាំងនៅក្នុងពិធីមួយនៅឯមូលដ្ឋានតបអាកាសក្នុងទីក្រុងឆ
ដែលបានបង្ហាញពីការបដិញ្ញាចិត្តយ៉ាងមុតមាំនៃភាពជាដៃគូតៃវ៉ាន់និងសហរដ្ឋអាមេរិកក្នុងនោះតៃវ៉ាន់ក៏បានកំពុងអភិវឌ្ឍយន្តហោះប្រភេទ F-10BA និង F-16B ជំនួនជាបាំង រួមទាំងយន្តហោះច្បាំងបំបាំងកាយជេ 15 នឹងជាអ្នកផ្គត់ផ្គង់អាវុធដល់សំខាន់ខណៈទីក្រុងប៉េកាំងមានការខឹងសម្បារចំពោះទីក្រុងវ៉ាស៊ីនតោនជាខ្លាំងជាស្ដែងសហរដ្ឋអាមេរិកក្នុងឆ្នាំ 2019 កាលពីថ្ងៃព្រហស្បតិ៍ទី18វិច្ឆិកា2021នេះហ្វីលីពីនបានថ្កោលទោសនិងចោទឆ្មាងសមុទ្រចិនថាបានមកស្ទាក់និងប្រើកណ្ដុងបាញ់ទឹកមកលើនាវាដែលត្រូវទៅផ្គត់ផ្គង់ក្រុមនាយទាហានហ្វីលីពីននៅម្ដុំកោះសេខុនធូម៉ាស់នៃប្រជុំកោះស្ប្រេកលីក្នុងសមុទ្រចិនខាងត្បូងហ្វីលីពីនបានទាមទារឲ្យប៉េកាំងបញ្ឈប់សកម្មភាពនៅតំបន់ជាប់ចំនួនក្នុងហេតុការណ៍ដែលបានកើតឡើងនៅថ្ងៃនោះជាសំណាងល្អគ្មានបុគ្គលិក
រដ្ឋមន្ត្រីក្រសួងការបរទេសហ្វីលីពីនបានចាត់ទុកសកម្មភាពរបស់នាវាល្បាតចិនទាំងបីគ្រឿងថាជាទង្វើខុសច្បាប់ជាមួយនឹងកំហឹងការថ្កោលទោសនិងដាក់កំហុសលើចិនលោករដ្ឋមន្ត្រីបានអះអាងទៀតថានាវាហ្វីលីពីនជាមធ្យោបាយដឹកជញ្ជូនសាធារណៈធ្វើចរាចរណ៍ស្របតាមកិច្ចព្រមព្រៀងការពារគ្នាទៅវិញទៅមកជាមួយអាមេរិកចិនគ្មានសិទ្ធិបង្កើតច្បាប់នៅក្នុងតំបន់ប្រជុំកោះស្ពេកលីនេះទេពេលកាន់ត្រូវតែប្រយ័ត្នចំពោ
ដែលជាមួយនឹងការប្រកាសរបស់ប្រធានាធិបតីចិនក្នុងតំបន់មានចំនួនរាប់រយគ្រឿងបានចូលមកជាកោះវ៉ៃសានកោះជាប់ចំនួននៃប្រជុំកោះស្ប្រេកលីជាផ្លូវសេដ្ឋកិច្ចទំហំរាប់ពាន់លានដុល្លារនិងសម្បូរទៅដោយធនធានធម្មជាតិក្រំសមុទ្រចិនទៀមទាគ្រប់គ្រងតំបន់ប្រជុំកោះតែម្នាក់ឯងនិងមិនខ្វល់នឹងសេចក្តីសម្រេចរបស់តុលាការអន្តរជាតិកាលពីឆ្នាំ2016ដែលថាចិនគ្មានប្រវត្តិលើតំបន់នេះទេពេលកាន់បានក្រសោបយកកូនកោះជាច្រើនម
ដែលបានបង្កើតឡើងក្នុងឆ្នាំ2012ចិនបានប្រែក្លាយគួនកោះខ្លះទៅជាមូលដ្ឋានទ័ពមានបំពាក់កំពង់ផែនិងផ្លូវសម្រាប់ចុះចតយន្តហោះផងក្រោយការចូលត្រួតត្រាតំបន់ថ្មប្រប្រាស់ទឹកម៉ៃឈីបដែលស្ថិតនៅចំកណ្ដាលតំបន់សេដ្ឋកិច្ចបដិមុខហ្វីលីពីននៅឆ្នាំ1954កាសិបហ្វីលីពីនបានតាំងមូលដ្ឋានទ័ពមួយនៅលើកូនកោះថូម៉ាស់ដើម្បីបញ្ជាអំពីអធិបតេយ្យភាពរបស់ខ្លួន តាមប្រមុខការទូតហ្វីលីពីនទង្វើរបស់ពេកាំងពេលនេះជាការគម្រាមកំហែងទំនាក់ទំនងពិសេសរវាងហ្វីលីពីននិងចិនយ៉ាងខ្លាំងទោះបីជាហ្វីលីពីនក្រោមការដឹកនាំរបស់លោកឌុយតាតេបានពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចយ៉ាងខ្លាំងជាមួយចិនដើម្បីចង់ដើរចេញពីក្រញាំអាមេរិកជាអតីតប្រ
អ៊ុយក្រែនពន្លឿនសាងសង់មូលដ្ឋានតបនៅសមុទ្រអាស៊ូចំពេលកំពុងផ្ទុះភាពតានតឹងខ្លាំងជាមួយរុស្ស៊ីបន្ទាប់ពីលោកបានបំពេញទស្សនកិច្ចនៅកំពង់ផែបិនយ៉ានជាប់សមុទ្រអាស៊ូកាលពីថ្ងៃទី13ខែវិច្ឆិកាកន្លងទៅថ្មីៗនេះលោកអូឡេកស៊ីរេសនីខោវរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបាននិយាយថាការពន្លឿនសាងសង់មូលដ្ឋានតបជើងទឹកនៅសមុទ្រអាស៊ូ គឺដើម្បីពង្រឹងសមត្ថភាពនិងការអភិវឌ្ឍកងទ័ពជើងទឹករបស់យើងឲ្យបានខ្លាំងក្លាដើម្បីការពារអធិបតេយ្យភាពដែនដីរបស់យើងពីការប៉ុនប៉ងកាន់កាប់ឈ្លានពានបន្តិចម្ដងពីសំណាក់ទីក្រុងមូស្គូដែលចង់គ្រប់គ្រងលើដែនដីសមុទ្រដ៏មានសារៈសំខាន់មួយនេះលោករ៉េសនីខោវបាននិយាយថានិភ័យខាងផ្នែកសន្តិសុខជាតិរបស់យើងត្រូវបានរងការគំរាមកំហែងដោយតែសម្បីតែការដឹកជញ្ជូនតាមសមុទ្រក៏ត្រូវបានគេគំរាមកំហែងផងដែរ ដោយសារតែសកម្មភាពហួហេតុរបស់រុស្ស៊ីនៅសមុទ្រអាស៊ូនិងសមុទ្រខ្មៅលោករ៉េសនីខោវបាននិយាយថាបន្ទាប់ពីរុស្ស៊ីបានកាន់កាប់តំបន់គ្រីមានិងផ្នែកខ្លះដែលស្ថិតនៅភាគខាងកើតអ៊ុយក្រែនរួចមកឥឡូវនេះរុស្ស៊ីកំពុងតែព្យាយាមដើម្បីអាចកាន់កាប់លើសមុទ្រអាស៊ូបន្ថែមទៀតតែរុស្ស៊ីបានចេញមុខបដិសេធចំពោះការចោទប្រកាន់បែបនេះពីសំណាក់អ៊ុយក្រែនដែលថាខ្លួនកំពុងតែធ្វើសកម្មភាពដើម្បីអាចគ្រប់គ្រងលើស
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងនោះរួមមានទាំងសហរដ្ឋអាមេរិកផងបានព្រមមានអំពីសកម្មភាពយោធាមិនប្រក្រតីរបស់រុស្ស៊ីស្ថិតនៅជិតព្រំដែនអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខេនបានព្រមមានរុស្ស៊ីដែលអាមេរិកប្រឆាំងដាច់ខាតចំពោះការឈ្លានពានណាមួយរបស់រុស្ស៊ីសារជាថ្មីម្ដងទៀតមកលើអ៊ុយក្រែនលោកវ្លាឌីមៀពូទីនបានច្រានចោលចំពោះការលើកឡើងខាងលើរប
ដែលបានបញ្ជាឲ្យរុស្ស៊ីបានចាប់ប្រកាន់អ៊ុយក្រែននិងអាមេរិកថាកំពុងធ្វើសកម្មភាពបង្កហេតុដល់ប្រទេសទាំងពីរបានធ្វើសម្យុទ្ធយោធាដ៏ធំក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះនៅសមុទ្រខ្មៅ តាមពិតទៅអ៊ុយក្រែនបាននិយាយតាំងពីឆ្នាំ2018មកម្លេះអំពីគម្រោងសាងសង់មូលដ្ឋានតបជើងទឹកនៅបិទ្យានបន្ទាប់ពីបាត់បង់មូលដ្ឋានយោធារបស់ខ្លួននៅលើឧបទ្វីបគ្រីមៀដែនដីគ្រីមៀគឺមានទីតាំងស្ថិតនៅត្រង់មួយខាងម្នាក់ពីរុស្ស៊ីប៉ុន្តែលើត្រូវបានរុស្ស៊ីប្រើកម្លាំងតបឆ្លៀនពៀមកលើធ្វើជាកម្មសិទ្ធិរបស់ខ្លួនកាលពីឆ្នាំ2014នៅពេលដណ្ដើមបានតំបន់គ្រីមៀពីអ៊ុយក្រែនរួចមកធ្វើឲ្យប្រ
ដែលនៅជាប់នឹងសមុទ្រខ្មៅ ប្រសិនបើរុស្ស៊ីអាចគ្រប់គ្រងទាំងស្រុងលើផ្លូវទឹកមួយនេះបានមែននោះវាអាចនឹងបិទសកម្មភាពតាមផ្លូវទឹករបស់អ៊ុយក្រែនទាំងស្រុងតែម្ដងដូច្នេះហើយទើបបានជាអ៊ុយក្រែនមានផែនការពន្លឿនការស្ថាបនាមូលដ្ឋានតបជើងទឹកឲ្យបានឆាប់រហ័សដែលនឹងបង្កើតលក្ខណៈងាយស្រួលសម្រាប់ទប់ទល់នឹងការឈ្លានពានពីសំណាក់រុស្ស៊ីម្ដងទៀតទោះបីជារុស្ស៊ីបានបដិសេធម្ដងហើយម្ដងទៀតក៏ដោយចុះប៉ុន្តែដោយសារតែធ្លាប់មានប្រវត្
រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអាន់តូនីប្លីនខេននិងលោកវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនបានពិភាក្សាគ្នាតាមទូរស័ព្ទកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021អំពីការរៀបចំកិច្ចប្រជុំកម្ពុជា-ចម្ងាយរវាងប្រធាននាយដ្ឋមន្ត្រីលោកជូបៃដិននិងប្រធាននាយដ្ឋមន្ត្រីចិនលោកស៊ីជីនពីង ដែលក្រុងធ្វើនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នៅក្នុងជំនួបតាមទូរស័ព្ទរវាងរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចទាំងពីរក៏បានលើកឡើងផងដែរនៅបញ្ហាដរសាដែលជាហេតុចម្បងមួយធ្វើឲ្យអាមេរិកនិងចិនមានភាពតានតឹងនឹងគ្នាគឺបញ្ហានៅដែនកោះតៃវ៉ាន់យោងទៅតាមក្លូបលថាមចេញផ្សាយកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021លោកវ៉ាងយីបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការជួបពិភាក្សាគ្នារវាងមេដឹកនាំន
ទៅទងទៅនឹងបញ្ហាកតៃវ៉ាន់និងបញ្ជាក់ឡើងវិញនូវគោលចម្បងដ៏មឹងមាត់លើបញ្ហាតេតតងនឹងអធិបតេយ្យភាពជាតិលោកបានបានយល់ថាប្រវត្តិសាស្ត្រនិងការពិតបានបង្ហាញឲ្យយើងឃើញយ៉ាងពេញលេញថាឯករាជ្យភាពតៃវ៉ាន់ជាការគម្រាមកំហែងដ៏ធំបំផុតចំពោះសន្តិភាពនិងស្ថិរភាពនៃច្រកសមុទ្រតៃវ៉ាន់ហើយការសំគំនិតគ្នានឹងការគ្រប់គ្រងណាមួយសម្រាប់កងកម្លាំងបំបីខ្លួនគឺជាការរំលោភលើសន្តិភាពនៅក្នុងច្រកសមុ
ដែលបានធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមចិននិងអាមេរិករួមមានការអនុវត្តគោលនយោបាយចិនតែមួយ
នឹងបញ្ចុះការបញ្ជូនសញ្ញាខុសទៅកាន់កងទ័ពបំបីខ្លួនបញ្ហានៅតៃវ៉ាន់ដដែលតែរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអានតូនីប្លីនខេនបានលើកឡើងផ្ទុយពីនេះប្រពន្ធពីក្រសួងការបរទេសបានបានសម្ដែងការព្រួយបារម្ភតេតតងនឹងបន្តដាក់សម្ពាធយោធាការទូតនិងសេដ្ឋកិច្ចរបស់ចិនប្រឆាំងនឹងតៃវ៉ាន់ លោកបានជំរុញឲ្យទីក្រុងប៉េកាំងចូលរួមក្នុងកិច្ចសន្ទនាដែលមានអត្ថន័យដើម្បីដោះស្រាយបញ្ហាច្រកសមុទ្រតៃវ៉ាន់ដោយសន្តិវិធីនិងក្នុងលក្ខណៈមួយដែលសមស្របតាមបំណងប្រាថ្នានិងផលប្រយោជន៍ដ៏ល្អបំផុតរបស់ប្រជាជននៅលើកោះតៃវ៉ាន់គួរជម្រាបជូនថាទំនាក់ទំនងរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកនេះបានធ្លាក់ចុះកាន់តែយ៉ាប់យ៉ឺនដោយក្រៅតែពីបណ្ដាមកពីបញ្ហាពាណិជ្ជកម
ប្រទេសចិនបានផ្ដោតមកទទួលស្គាល់ទំនាក់ទំនងការទូតជាមួយទីក្រុងប៉េកាំងក្នុងឆ្នាំ1950ប៉ុន្តែអាមេរិកនិងតៃវ៉ាន់ត្រូវបានចងដោយទំនាក់ទំនងការពីមួយដែលអាមេរិកត្រូវតែផ្ដោតឲ្យកោះតៃវ៉ាន់នៅមជ្ឈបាយដើម្បីការពីខ្លួនតួយ៉ាងដូចជាសហភាពវុនដើម្បីពង្រឹងវិស័យការពីជាតិជាដើមដែលធ្វើឲ្យចិនមិនពេញចិត្តចំពោះបញ្ហានេះប្រទេសចិនចាត់ទុកតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនទៅប៉ុណ្ណោះដោយគ្ម
ចិនបានបង្ខំឱ្យប្រជាជនរបស់ខ្លួនចូលរួមក្នុងសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលម្ដងចិនបានបោះបង់ចោលជម្រើសយោធាឡាយប្រសិនបើតៃវ៉ាន់ហ៊ានប្រកាសតាំងខ្លួនជារដ្ឋឯករាជ្យមែននោះយ៉ាងណាមុននឹងឈានទៅដល់អន្តរាគមន៍យោធាចិននឹងខិតខំប្រឹងប្រែងបង្រួបបង្រួមតៃវ៉ាន់ឱ្យក្លាយជាចិនតែមួយដោយសន្តិវិធីតែការពិភាក្សាថ្មីៗកន្លងទៅនេះ ក្រៅចិនបញ្ជូនយន្តហោះយោធាធ្ងន់ធ្ងរទៅបំពេញដែនអាកាសតៃវ៉ាន់អាមេរិកបានប្រកាសមិនដងហើយម្ដងទៀតថានឹងជួយការពារតៃវ៉ាន់ប្រសិនបើចិនបើការវាប្រហាមែននោះត្បិតអាមេរិកមិនគ្រប់គ្រងឡើយចំពោះការដោះស្រាយចំនួនទ្វេភាគីដោយពុំមានការព្រមព្រៀងពីភាគីម្ខាងទៀតឬហៅថាជាយសកម្មភាពឯកតោភាគីទន្ទឹមនឹងនោះអាមេរិកនៅតែគោរពតាមគោលការណ៍ចិនតែមួយដែលបានសន្យាជាមួយនឹងចិន សេចក្តីថ្លែងការណ៍ដែលមានភាពបត់បែនពេលខ្លះក៏ទន់ភ្លន់ផ្ទុយពីសកម្មភាពដែលមានការបង្កហេតុកាន់តែខ្លាំងឡើងបានធ្វើឲ្យមានភាពមិនប្រាកដប្រជាកាន់តែច្រើនអំពីគោលនយោបាយរបស់អាមេរិកនេះបើយោងតាមលោកលូសៀនអ្នកស្រាវជ្រាវនៅបណ្ឌិតសភាវិទ្យាសាស្ត្រសង្គមចិនបានប្រាប់ The Global Times ក្រមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងជុំវិញអំពើហិង្សាដែលកំពុងកើនឡើងនៅទូទាំងប្រទេសភូមាខណៈប្រទេសគ្រប់គ្រងដោយរបបសឹកមួយនេះធ្លាក់ក្នុងសង្គ្រាមស៊ីវិលយ៉ាងធ្ងន់ធ្ងរទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានធ្វើសេចក្តីរាយការណ៍កាលពីថ្ងៃប្រហស្សទី11ខែវិច្ឆិកាកន្លងទៅបានដឹងថាសេចក្តីថ្លែងការណ៍រួមរបស់ក្រមប្រឹក្សាសន្តិសុខធ្វើឡើងបន្ទាប់ពីក
ជាសមាជិកអាស៊ានមួយនេះលក្ខខណ្ឌរបស់សឹកនៅថ្ងៃរាប់ប្រហែលទី1កុម្ភៈកន្លងមកនេះរបាយការណ៍របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សបានដឹងថាមនុស្សស្លាប់ដោយសារពួកយោធាបាញ់សម្លាប់ការឡើងជាង 3 ជំរុញឲ្យគ្រប់ភាគីនៅក្នុងប្រទេសភូមាត្រូវបិទបញ្ចប់ការប្រយុទ្ធជាបន្តហើយពួកយោធាតាត់បដើត្រូវអនុវត្តការអត់ធ្មត់ជាអតិបរមាបើតាមក្រុមប្រឹក្សាសន្តិសុខគឺសមាជិកទាំងអស់នៃក្រុមប្រឹក្សានេះបានពិនិត្យមើលរបាយការណ៍នានាអំពីការដាក់ពង្រាយកងកម្លាំងយោធានិងសាភិវុធធនធ្ងន់នៅក្នុងរដ្ឋឈិននិងរដ្ឋអារ៉ាកានដើម្បីត្រៀមកំទេចកងជីវពលឬកងកម្លាំងការពារប្រជាជនដែលត្រូវបានបង្កើតឡើងក្រោយរដ្ឋាភិបាលអ្នក
ក្នុងនេះក្រុមប្រឹក្សាសន្តិសុខបានទទួលឲ្យបញ្ឈប់អំពើហិង្សាជាបន្តនិងធានាសុវត្ថិភាពដល់ជនស៊ីវិលរហូតមកទល់នឹងពេលនេះរបបសឹកភូមិមាននៅមិនទាន់ឃើញការបកស្រាយនៅឡើយជំនាញស្ថានភាពដល់ជនស៊ីវិលរហូតមកទល់នឹងពេលនេះរបបសឹកភូមិមាននៅមិនទាន់ឃើញការបកស្រាយនៅឡើយជំនាញស្ថានភាពដល់ជនស៊ីវិលរហូតមកទល់នឹងពេលនេះរបបសឹកភូមិមាននៅមិនទាន់ឃើញការបកស្រាយនៅឡើយជំនាញស្ថានភាពដល់ជនស៊ីវិលរហូតមកទល់នឹងព
គ្នាឡើងវិញ
លោកថ្លែងដូច្នេះនៅចំខួបឆ្នាំនៃជ័យជំនះការបោះឆ្នោតសភារបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា រដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈនឹងការបង្ក្រាបដោយហិង្សាជាបន្តបន្ទាប់បានធ្វើឲ្យប៉ះពាល់សិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាជនលោកលីនខេនបាននិយាយថាសហរដ្ឋអាមេរិកផ្ដល់កិត្តិយសដល់ប្រជាជនភូមិមាដែលខិតខំតស៊ូស្ដារលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋក្នុងប្រទេសនេះឡើងវិញយ៉ាងណាក៏ដោយនេះគឺជាលើកដំបូងហើយដែលក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិ បានចេញសេចក្តីថ្លែងការណ៍ដ៏ពិសេសរបស់ខ្លួនដល់ពលរដ្ឋការចំទាស់ពីប្រទេសចិននិងរុស្ស៊ីដែលតែងតែប្រើសិទ្ធិវេតូករណីការចេញសេចក្តីថ្លែងការណ៍ប្រឆាំងនឹងរបបសឹកភូមិមា